របៀបដូចលឺសម្រាប់ជើងណាហើយយើងពងបោកយើងពងបោកទៅវាលឺអាសលេងទឹកយើងមួយកៅអៅហ្នឹងហ្នឹងយើងវាមិនសូវចាប់អារម្មណ៍ទេប៉ុន្តែសិតដូចមានតែគេដើរមកចិត្តមកចិត្តចិត្តទៅចិត្តទៅហើយក៏ងាកមើលទៅ ងាកមើលលែងមានទេ អត់ឃើញ អត់មានទេ អឺ លែងលឺហ្មង តែកាលហ្នឹងនៅនៅវត្តហ្មងតើអត់ ហ្នឹងហើយនៅវត្តងាកមកវិញយើងមិនអោនមើលទៅអាចានដែកយើងហ្នឹងមើលតបោកកៅអៅទៀតហើយស្រាប់មានជើងឈរពីមុខយើងចាឈរពីមុខហ្មងណាបន្ទាប់មកយើងមើលម្ដងទៀតម្ដងតិចដៃលូកមកចា តោះរកអស់ណាអស់ហើយគេ OK សួស្តីដល់អ្នកគ្នាសម្រាប់កម្មវិធីថ្ងៃនេះគឺពួកខ្ញុំនឹងមកនិយាយដូចជា podcast យើងយើងអង្គុយជជែកគ្នានិយាយលេងអញ្ចឹងហើយអឺរឿងថ្ងៃនេះយើងអាចនឹងនិយាយពីរឿងអមនុស្សដែលយើងដែលវាជា topic មួយដែលវាគួរឲ្យចាប់អារម្មណ៍ដែរហើយអញ្ចឹងថ្ងៃហ្នឹងគឺមាន David មានខ្ញុំឡាយមិនមែនហ៊ីងពីទូទេហើយបងសេតហើយជាមួយនឹងរិទ្ធ KC អញ្ចឹងឥឡូវកុំឲ្យវែងឆ្ងាយយើងអាចចាប់ផ្ដើមជាមួយនឹងសំណួរថាអ្នកទាំងអស់គ្នាចូលជឿទៅលើអបិយជំនឿដែរអត់ អបិយជំនឿតាក់តងមកអបិយជំនឿខ្ញុំជឿ សរិទ្ធ ដំបូងខ្ញុំអត់ជឿទេប៉ុន្តែដល់ពេលជួបខ្លួនឯងបានខ្ញុំជឿ ចាំមកបងសេតវិញជឿឯថាអបិយជំនឿហ្នឹងដូចខ្មោចព្រាយអីហ្នឹងណា ចំពោះខ្ញុំជឿគឺជឿ100%តែម្ដងគឺជួបខ្លួនឯងផ្ទាល់អឺសូម្បីតែគ្រួសារក៏ជួបផ្ទាល់ទាំងអស់គ្នាអញ្ចឹងគឺច្បាស់100%មកថាមាន តែដែលជួបផ្ទាល់ហ្នឹងជាអ្នកណាវិញជាបងជាប្អូនជាម្ដាយឪពុកឬក៏អ៊ំពូមីងសាច់ឆ្ងាយឬក៏ជាអ្នកណាអញ្ចឹងណាអាចអាចប្រាប់បានឲ្យច្បាស់នេះបាទ និយាយរួមគ្រួសារហ្នឹងជាគ្រួសារខ្លួនឯងផ្ទាល់ហើយក៏ជាបងប្អូនក៏ក៏ជួបដែរ តែជួបហ្នឹងជួបលក្ខណៈមិន វាមានលក្ខណៈ ជួយគាត់និយាយព្រឺសបល់មែនបង វាលក្ខណៈខ្មោចផ្សេងមួយទៀតព្រាយ ចាឥឡូវបងឯងគិតថាបងឯងនឹងចង់និយាយក្នុងពេលហ្នឹងយករឿងមួយណាមកនិយាយចង់និយាយពីរឿងខ្មោចពីអមនុស្សហ្នឹងឬអីជាខ្មោចហ្មងឬក៏ជាព្រាយឬក៏ជាអីរឿងណាដែលបងឯងគិតថាវាអាចនឹងថារឿងថត់ឬក៏រឿងហ្នឹងវាវារឿងអីដែលបងឯងចងចាំជាងគេតាក់តងទៅជាមួយនឹងរឿងខ្មោចឬរឿងព្រាយហ្នឹងណាត្រូវទេ ចេះបងឯងជួបពួកអមនុស្សដំបូងបំផុតដែលបងឯងគិតថាវាមានអមនុស្សពិតណា ជួបដំបូង ហ្នឹងហើយជួបដំបូងបំផុតពេលណា ជួបដំបូងនៅវត្ត នៅវត្ត បាទអឺដោយសារខ្ញុំធ្លាប់បួសធ្លាប់អីដែលនៅវត្តនៅអីចឹងណាអឺពេលដែលជួបដំបូងអាហ្នឹងគឺបំភ្លេចអត់បានហ្មងតែវារៀងកំប្លែងដែរអារឿងជួបដំបូងហ្នឹងដោយសារយើងនៅជានេននៅអីតូចតូចចឹងណា អត់ជំនឿថាបងសេតធ្លាប់បួសដែរ បាទបាទ អ អានោះបោះនេះបងឯងបួសប្រហែលបាក់ប្រហែលឆ្នាំឬក៏បួសមួយផ្លែតឬក៏បួសសងគុណឬក៏មិនបួសនឹងបួសលក្ខណៈមិន តែពេលដែលបួសហ្នឹងដោយសារគ្រួសារអត់សូវមានលទ្ធភាពចឹងហើយអញ្ចឹងយើងទៅបួសដើម្បីរៀនសូត្ររៀនអីចឹងណាតែដល់ពេលកត់មួយហ្នឹងអឺអ្នកណាគាត់នៅអត់បានដែរលោកអង្គណាក៏នៅអត់បានដែរពេលដែលទៅនៅតែងតែលោកអាពាតអាពាតហ្នឹងមិនន័យថាឈឺតែងតែអាពាតតែងតែអីចឹងទៅនៅអត់កើតទេហើយលោកអង្គសក្រាចហ្នឹងយកទឹកយកអីសូត្រមន្តសូត្រអីនៅក្នុងកុដិហ្នឹងដើម្បីឲ្យលោកនៅបានតែលោកនៅអត់បានទេ បានន័យថាលោកសក្តិប្រចាំវត្តគាត់ទៅប្រោះភូមិឬក៏គេហៅទៅអីប្រោះភូមិឬក៏អីចឹងទៅនៅនៅនៅ 7ដងអីចឹង អ ទៅ នៅនៅនៅកត់មួយដែលកត់ហ្នឹងចំណាំថាលោកដតីទៀតគាត់គង់មិននៅអត់បានទេសម្រាប់គង់អត់បានទេ បាទដល់ពេលថ្ងៃមួយហ្នឹងខ្ញុំទៅនៅកុដិហ្នឹងលោកសួរអង្គណាទៅនៅអញ្ចឹងណាដោយសារអត់មានកុដិអញ្ចឹងណាហើយខ្ញុំចង់ដឹងខ្ញុំទៅនៅទៅនៅដំបូងអត់អីទេតែលឺក្រេះក្រោះក្រេះក្រោះក្រេះក្រោះយើងគិតថាកដោគិតថាអីអញ្ចឹងណាហើយនៅក្នុងវាមានចោរមានអីដែរចោរវាលួចមន់នៅក្រោមកុដិហ្នឹងវាចូលមកលួចមន់លួចអីអញ្ចឹងយើងខ្លាចខ្លាចចោរជាងដល់ពេលថ្ងៃមួយយើងខ្លាចយើងនៅតែឯងស្ងាត់អាហ្នឹងរៀងកំប្លែងបន្តិចយើង លិចនោមយប់អត្រៀតហើយគេទងម៉ោង1ម៉ោងអីចឹងណាយើងខ្លាចយើងអត់ហ៊ានបាទទៅពេលហ្នឹងបើកប្អូចឈឺនោមតាមប្អូចហ្មងឈឺនោមតាមប្អូចពេលដែលបើកទ្វារទៅឈឺនោមទៅឃើញយាយជីអង្គុយលើដើមស្វាយ យីជី បាទឃើញយាយជីអង្គុយលើដើមស្វាយហ្មងធ្លាក់សវៈសឃើញភ័យញ័ររុំភួយដេកអត់ហ៊ានខ្លាចហ្មងដល់ពេលហើយក្រេះក្រោះគេក្រោះភ័យពេកដេកដេកស្រែកដេកស្រែកធွာសូត្រធွာហ្មងដេកសូត្រធွာសពីតយោវាយំតសបរោគោវិនសតុវិមេទ្វេហ្វានអីចឹងទៅភ័យភ័យរុំភួយដេកអត់លក់ទេមួយយប់ហ្នឹងហើយអឺស្អែកឡើងប្រាប់អឺ អ្នកនៅវត្តណានៅវត្តហ្នឹងមានគ្រូដែរតែគ្រូនោះគាត់ហ្នឹងជាយាយជីដែរគាត់អឺខាងអឺហៅខ្មោចហៅអីចូលអញ្ចឹងណាសួរដូចថាគេមានអឺអ្នកណាឈឺអ្នកណាអីគេចង់ខាបព្រលឹងខាបអីហៅគាត់ទៅណាគាត់ប្រាប់យើងថាអត់អីទេឲ្យតែអាសាជះទឹកនោមជះអីនៅចិត្តចិត្តកត់ហ្នឹងទៅលែងអីហើយគេថាអញ្ចឹង អញ្ចឹងខ្មោចហ្នឹងខ្លាចបងសេតដែរដោយសារមកឯងនោមតាមប្អូចមក មិនមែន បានជាខ្មោចហ្នឹងអត់មកវិញក៏មិន មិនមែនខ្លោចខ្មោចនឹងខ្លាចទេដំបូងយើងខ្លាចយើងខ្លាចដល់ពេលយើងចង់និយាយថាយើងឈឺនោមទៅយើងបើកប្អូនឈឺនោមទៅឃើញអង្គុយលើដើមស្វាយបណ្ដោយ ប៉ុន្តែពេលឃើញហ្នឹងឃើញរូបភាពមិនបានយើងសន្និដ្ឋានថាជាជាជីអត់មានឃើញមុខឃើញអីទេឃើញរូបរាងប្រហែលប្រហែលឬក៏ឃើញច្បាស់មានមុខមានភ្នែកមានមាត់មានច្រមុះមានដៃមានជើងអីចឹងណាឃើញឃើញអញ្ចឹងហ្មងមានមុខមានភ្នែកមានមុខ ឃើញឃើញតែវាព្រាលព្រាលតែយើងដឹងថាអាចដឹងថាយាយជីតែម្ដងយើងដឹងថាយាយជីធ្លាក់សពាក់សហ្មង តែអត់មានច្បាស់ថាឃើញភ្នែកឃើញមុខឃើញច្រមុះឃើញមាត់ឃើញអីចឹងទេគ្រាន់តែឃើញទម្រង់ថាហ្នឹងជាមុខទេឬក៏មិន អត់ទេអាពេលហ្នឹងឃើញ ឃើញមុខហ្មង ឃើញឃើញមុខតែវាព្រាលវា អ វាដូចមនុស្សយើងអញ្ចឹងតែវាព្រាលព្រាលអញ្ចឹងណា ចង់មានដឹងប្រវត្តិគាត់នឹងអត់បងថាពីដើមមកមិនបានទៅយាយជីទៅនៅនឹង គាត់ហ្នឹងអឺអត់ដឹងថាប្រវត្តិយ៉ាងម៉េចទេដោយសារអឺគាត់មួយហ្នឹងគាត់ចាស់បន្ទាប់មកគេវាយគាត់ចាស់នឹងចោលវាយគាត់ចាស់នឹងចោលហើយគេធ្វើថ្មីហើយយើងទៅនៅអាគាត់ថ្មីនឹងដដែលមានរឿងចឹងមកតែបើគាត់ចាស់ដូចអត់ដែលលឺល្បីទេតែបើមួយទៀតមានវិហារចាស់អត់ទាន់វាយទេនៅដល់សប្តាហ៍ថ្ងៃហ្នឹងមក តែវិហារហ្នឹងក៏អឺអឺបញ្ហារបៀបដូចគា វិហា ត់ហ្នឹងដែរ រហ្នឹងគឺគឺខ្លាំងតែម្ដងអាវិហារហ្នឹងគេអត់ហ៊ានវាយចោលអឺអ្នកដែលទៅវាយចោលគឺស្លាប់រហូតរហូតដល់ចំនួនឥឡូវក៏នៅតែអត់ទាន់មានអ្នកណាវាយចោលដែរវិហារហ្នឹងគឺនៅទុកដល់សប្តាហ៍ថ្ងៃតែម្ដង ទុកដល់ដល់សប្តាហ៍ថ្ងៃ នៅ នៅ សប្តាហ៍ថ្ងៃ នៅ នៅមាន នៅនៅនៅវត្តមួយហ្នឹង បាទបាទនៅវត្តហ្នឹងនៅមានដល់ យើង សព្វ យើងមើលមកបញ្ចេញឈ្មោះវត្តឯងគ្រាន់តែដឹងថាវាវាអញ្ចឹងអញ្ចឹងបានន័យថាដីនៅវិហារមួយហ្នឹងគេសុខចិត្តសង់វិហារថ្មី បាទ អញ្ចឹងវិហារចាស់ហ្នឹងគេទុកនៅដដែល បាទនិយាយទៅវត្តហ្នឹងអឺគេកសាងអភិវឌ្ឍជឿនលឿនណាអឺគេវាយចោលអាចាស់ចាស់ហ្នឹងគេបង្កើតថ្មីថ្មីអឺស្អាតស្អាតតតមកអញ្ចឹងណាអឺមានទាំងកុដមានទាំងសាលាឆាន់គេវាយចោលតែអឺ អត់ទុក សុគត តែវិហារមួយហ្នឹងទេ ភាគច្រើនសុគាសុគាវត្តស្គុត សក្តិវត្តអ្នកសកលហ្មងហើយឡើងសក្តិថ្មី បាទ ប៉ុន្តែដល់ពេលអាអាអាសុំកាត់បង្ហាញតិចអាកន្លែងដែលវិហារដែលមានបញ្ហាឡងខ្លាំងអីហ្នឹងតដល់សក្តិក្រោយៗមកក៏គេដឹងដែរថាវិហារមួយហ្នឹងគឺវាយចោលបានទេ វាយចោលបានទេនៅដល់សប្តាហ៍អឺដូចជាអឺអត់ដល់កន្លះឆ្នាំទេអឺមានសក្តិមួយអង្គទឹមសគុតដែរដោយសារវាយកុដអឺចិត្តអឺគេហៅថាបណ្ណាល័យកន្លែងដាក់សភៅដាក់អីចឹងណាតែអាហ្នឹងវាចាស់ហើយគេគេវាយធ្វើកុដអញ្ចឹងណាលោកអង្គហ្នឹងសក្តិវត្តដែរទឹមសគុត ប៉ុន្តែអាកន្លែងដែលសគុតបង្ហាញថាពេលដែលវាយចោលទៅអាចនឹងសគុតហ្នឹងមិនមែនសគុតអ្នកដែលអឺជាកម្មករទៅវាយទេបានន័យថាបើសិនជាអាចមានបញ្ហាមិនមែនរឿងកម្មករទៅវាយអឺកត់ហ្នឹងទេឬក៏វាយវិហារហ្នឹងទេគឺបញ្ហាទៅលើអ្នកដែលមានបំណងចង់វាយវិហារហ្នឹងចោលបាទបាទមានបញ្ហាបានន័យថាដូចអឺសខីសខីអញ្ចឹងពេលដែលគាត់ចង់ថាអូអឺអភិវឌ្ឍអឺវត្តហ្នឹងអញ្ចឹងទៅគាត់ចង់កែប្រែវិហារហ្នឹងអញ្ចឹងទៅឲ្យគេទៅវាយអញ្ចឹងទៅបានមួយរយៈក៏ទៅប៉ុន្តែអាហ្នឹងជាការសន្និដ្ឋានរបស់យើងឬក៏ជាក់ស្ដែងវារឿងហ្នឹងកើតឡើងដដែលដដែលដដែលទៅលើសខីមួយមួយមួយហ្នឹងឲ្យតែពេលមានសខីអឺលើកទី1គាត់រកវាយបញ្ហាអញ្ចឹងកើតឡើងលើសខីហ្នឹងហើយដល់ពេលឡើងសខីលើកទី2មកគាត់រកវាយអាហ្នឹងទៀតកើតឡើងលើសខីហ្នឹងលើកទី2អាហ្នឹងបានគេសន្និដ្ឋានអញ្ចឹងឬក៏មិន អឺហ្នឹងជាការសន្និដ្ឋានអញ្ចឹងក៏ថាបានដែរដោយសារអឺ វាពីដើមមកវាឃើញអញ្ចឹងណាវាឃើញតតំណអញ្ចឹងហ្មងតែបើសិនជាបើវិហារវិហារដែលនិយាយហ្នឹងអ្នកដែលទៅវាយហ្នឹងគឺស្លាប់អ្នកដែលទៅវាយហ្នឹងប្រោយវិហារហ្នឹងនិយាយទៅលើកលែងតែវិហារហ្នឹងមួយហ្នឹងវិហារមួយហ្នឹងគឺស្លាប់កម្មករហ្នឹងហ្មងអ្នកដែលកម្មករទៅវាយគឺតែងតែស្លាប់ហ្នឹងហ្មង ស្លាប់ហ្មង ស្លាប់ ចុះបងឯងថាមិញសក្តិគាត់ខូចហ្នឹង សក្តិ ខូច ខូច ខូចក៏ ហ្នឹង ក៏ក៏ក៏ខូចក៏ក៏ស្លាប់ដោយសារតែមានបំណងចង់វាយវិហារហ្នឹងដែរ មិនវិហារទេ កុដ គាត់វាយអីផ្សេងផ្សេងមានដូចជាកុដមានដូចជាបណ្ដាល័យដូចជាអីផ្សេងផ្សេងហ្នឹង ហឹម អានេះផ្សេងវិហារផ្សេង យល់ហើយ តែវិហារមួយហ្នឹងនៅចោលដល់សពថ្ងៃហ្នឹងគឺស្លាប់កម្មករតែម្ដងអត់និយាយទៅអត់មានអ្នកហ៊ានវាយមកឥឡូវ អញ្ចឹងបានន័យថានៅក្នុងបរិវេណវត្តហ្នឹងបើសិនជាចង់អភិវឌ្ឍយើងសាងសង់ថ្មីបានប៉ុន្តែហាមវាយរបស់ចាស់ បាទ អញ្ចឹងមកដល់សប្តាហ៍ថ្ងៃហ្នឹងក៏អញ្ចឹងដែរ បាទនៅ អញ្ចឹងមិនបានមកដល់សប្តាហ៍ថ្ងៃមួយថ្ងៃដឹងបើសារមួយថ្ងៃមានតំណងមួយយើងធ្លាប់បួសនៅវត្តហ្នឹងយើងមានតំណងមួយលោកនៅតែមានតំណងមែនឬក៏មិនបានមួយថ្ងៃ នៅ ដឹង មានតំណតំណងហើយជាសុខភូមិរបស់យើងទៀត អូជាស្តុបភូមិកណ្ដាលផងមួយថ្ងៃ ភូមិកណ្ដាល នៅនៅរាល់ថ្ងៃហ្នឹង បាទបាទបាទភូមិឃុំ ចូលដល់ពេលណាមួយដែលរត់ឯងគាត់ថាយើងពិតជាជឿនៅលើអមនុស្សហ្នឹងមែនយើងជួបនៅពេលណាឬក៏មានរឿងអីកើតឡើងបានធ្វើឲ្យចិត្តយើងឬក៏យើងខ្លួនឯងយើងពិតជាជឿលើអាហ្នឹងមែនថាវាពិតជាមាននៅលើលោកហ្នឹងមែន ខ្ញុំ ហ្នឹងហើយ អឺ ខ្ញុំជួបដំបូងហ្នឹងខ្ញុំទៅថតនៅខេត្តមួយនៅភាគອີសានប្រទេសយើងខាងកើតណាហើយខេត្តហ្នឹងថ្មីគេតំផ្ដាច់ខ្លួនមកថ្មីណាហើយកាលហ្នឹងទៅថតបច្ចេករបស់ NGO ទៅថតចការដលងអញ្ចឹងមានក្រុមការងារច្រើនហើយខ្ញុំមួយបងពិសិដ្ឋដេកនៅផ្ទះហ្នឹងមើលខ្ញុំបញ្យល់ប្រាប់សិនផ្ទះដំណាក់ហ្នឹងរបៀបគេផ្ទះវិឡារបៀបផ្ទះវិឡាដល់ពេលយើងចូលទៅអាគេនៅខាងមុខហ្នឹងផ្ទះអាផ្ទះសំណាក់ហ្នឹងនៅខាងក្នុងឯងផ្លូវចំហៀងចូលហ្នឹងនៅខាងក្នុងឯងប៉ុន្តែចដាយន្តគឺនៅខាងក្រៅគឺនៅខាងជាប់ផ្លូវដើរហ្នឹងហ្មងបាទហើយយើងជិះឡានទៅយើងចូលទៅដាក់នៅក្រោយប៉ុន្តែអាផ្លូវហ្នឹងគឺពាក់កណ្ដាលផ្ទះហ្នឹងគឺផ្លូវឡើងទៅលើ យល់ហើយយល់ហើយ លើទៅលើផ្ទះសំណាក់ យល់ហើយ ហើយខ្ញុំអត់ដែលឃើញអត់ដែលឃើញផ្ទះសំណាក់ណាចឹងដែរដែលជួបអត់អត់ដែលជួបទេរឿងធ្វើចដាយន្តនៅក្រៅចឹងណាតែឡើយ បើជំនាន់មុនអាចនឹងអត់ដែលជួបតែបើសិនជាឥឡូវវាចដាយន្តនៅក្រៅវាសម្រាប់ផ្ទះសំណាក់ឈ្មោះថាផ្ទះសំណាក់កម្រឃើញហ្នឹងប៉ុន្តែបើសិនជារបៀបសន្តាគារដូចអីយើងប្រើពាក្យព្រោះសន្តាគារផ្ទះសំណាក់វាខុសគ្នាបើតែតមួយសន្តាគារវាអាចនឹងមានច្រើន ពេលដែលខ្ញុំជួបដំបូងហ្នឹងខ្ញុំចូលទៅខ្ញុំឡើងទៅបន្ទប់ជាន់ទី2អញ្ចឹងចូលទៅដល់ក្នុងបន្ទប់ហ្នឹងបន្ទប់ហ្នឹងមានទ្វារ2ហើយផ្លូវដែលពេលឡើងចដាយន្តហ្នឹងទៅដល់ហ្នឹងផ្លូវបុកចំទ្វារហ្នឹងមកហើយទ្វារមួយទៀតចេញទៅវេរ៉ង់ដាខាងក្រៅហ្នឹងហើយហើយដល់ពេលយប់ឡើងខ្ញុំដេកអញ្ចឹងណាខ្ញុំឃើញក្អែបឃើញក្អែបហ្នឹងសត្វក្អែបហ្នឹងប្រហែលប៉ុណ្ណកូនដៃវាចូលកន្លែងបីជើងប៉ុន្តែខ្ញុំទៅរកហ្នឹងរត់ឃើញទេហើយបន្ទាប់មកខ្ញុំដេកនៅខាងប្អួចមានក្រែពីរខ្ញុំដេកមួយបងពិសិដ្ឋគាត់ដេកនៅមួយចំហៀងទៀតហើយយប់ឡើងហ្នឹងខ្ញុំដេកប្រហែលជាម៉ោង10បងពិសិដ្ឋគាត់ដើរចេញទៅនិយាយទូរស័ព្ទមួយគ្រួសារគាត់ក៏អត់ដឹងមួយការងារកាលហ្នឹងប្រហែលជានិយាយមួយបងឡាយតែនិយាយយូរហើយខ្ញុំដេកមុនហើយម៉ោង10ជាងហ្នឹងខ្ញុំដេកដំបូងដេកដាក់ទៅលក់ធម្មតាអញ្ចឹងប៉ុន្តែដល់ពេលមកស្ទុះអញ្ចឹងពុកយើងណាដូចយើងដេកនៅកណ្ដាលសមុទ្រអញ្ចឹងអាឡូក្លីងក្លងក្លីងក្លងពិបាកនេះហ្មងដូចគេរើពុកយើងអាលាស់ចុះអាលាស់ឡើងអញ្ចឹង តែពេលហ្នឹងយើងបិទភ្នែកដេកអូម៉ែ ហ្នឹងហើយ ភ្នែកដេកសម័យហ្នឹងប៉ុន្តែយើងមានអារម្មណ៍ថាពុកយើងហ្នឹងដូចមានណាគេលើកអាលាស់លើកអីចឹងទៅយើងដេកក៏យើងបើកភ្នែក យើងដេកប៉ុន្តែគ្រាន់តែដេកហ្នឹងដេកមិនមែនលក់មិនលក់ស្ងប់ទេ បានទេយើងស្ង ហ្នឹង ប់ ហើយយើងគ្រាន់តែយើងសងំទៅវាចិត្តលក់អញ្ចឹងណាដល់ពេលខ្ញុំថាចុំមិនបានខ្ញុំដេកហ្នឹងពុកខ្ញុំដូចដេកនៅកណ្ដាលសមុទ្រអញ្ចឹងខ្ញុំក្លីងក្លងក្លីងក្លងអាលាស់ចុះអាលាស់ឡើងអញ្ចឹងដល់ពេលបានមកសន្ទុះអញ្ចឹង អឺមានមានអារម្មណ៍ថាមានខ្យល់មួយខ្សឹបមកកាជាហើយមែនប៉ះកាជាខ្ញុំបើកភ្នែកខ្ញុំបើកភ្នែកប៉ះមកកាជាអញ្ចឹងតែខ្លួនយើងរើអត់រួចទេគ្រាន់តែយើងបើកភ្នែកអញ្ចឹងយើងមើលមកត្រង់អញ្ចឹងភ្នែកយើងមើលទៅឆ្វេងទៅស្ដាំអញ្ចឹងបានអញ្ចឹងប៉ះមកកាជាមកខ្យល់ប៉ះមកកាជាយើងមែនតែនហ្មងណាហើយស្ដាប់សំឡេងហ្នឹងវាដូចនិយាយស្ដាប់អត់បានទេតែដល់ពេលលឺយូរយូរទៅអឺលឺសូហើយដេកកន្លែងអញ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 និយាយឡើងងាប់ហ្មងណាហើយប៉ះនៅកាជាហ្នឹងប៉ះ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 អញ្ចឹងទៅដល់ពេលយើងមើលទៅតាមអាខ្យល់ដែលប៉ះមកកាជាហ្នឹងណាឃើញមុខមុខទូចទេតែក្បាលសក់ឡើងសពងហ្មងហើយមុខឡើងសស្គុះភ្នែកឡើងខ្មៅអ៊ីចហ្មងអត់មានអត់មានសរសៃអត់មានអីដូចយើងសខ្មៅអញ្ចឹងទេ អឺ ហើយដល់ពេលគ្រាន់ឃើញអញ្ចឹងខ្ញុំភ័យខ្ញុំកម្រើក៏រួចទេបានមកស្ទុះដៃដៃយើងហ្នឹងណាដូចដៃឡើងត្រជាក់អញ្ចឹងមកមកច្បាច់កខ្ញុំអញ្ចឹងវាវាមកច្បាច់កខ្ញុំអញ្ចឹងខ្ញុំមុំតែខ្ញុំហើរួចខ្ញុំកលៀសកលៀបមកឡើងចង់10ដងមុំតែខ្ញុំហើរួចខ្ញុំហក់ទៅម្លងមកមកចុងទៀត ថប់ជុំខែមួយទៀត ហ្នឹងហើយហ្នឹងហើយ មានដែលពេលអឺលងហ្នឹងពិសិដ្ឋនៅនឹងដែរត្រូវទេ ហ្នឹងហើយហ្នឹងហើយហ្នឹង តែតែពិសិដ្ឋមានចង់ថាខ្មោចហ្នឹងលងពិសិដ្ឋអត់ឬក៏ អត់ទេអត់ទេអត់ទេឃើញតែ អញ្ចឹងពិសិដ្ឋគេងលក់ធម្មតា ហ្នឹងហើយហ្នឹងហើយ អឺ ពេលគាត់អឺគាត់គេងនៅចិត្តហ្នឹងគាត់ស្ទុះឡើងគាត់ស្ទុះឡើងសួរថៃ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 ខ្ញុំថាខ្មោចលងបាច់កខ្ញុំបងពិសិដ្ឋសួរណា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 បងពិសិដ្ឋសួរណាណាណាខ្ញុំខ្ញុំច្អល់ទៅក្រែគាត់ពឺសវល់ហ្មងពឺសវល់ អញ្ចឹងមានថាពិសិដ្ឋពេលហ្នឹងខ្លាចដែរ ខ្លាច អឺ តែក៏អត់ឃើញទេ ហ្នឹងហើយ ឃើញ គាត់អត់ឃើញទេ តែយើងទេតែយើងម្នាក់ឯងទេ ហ្នឹងហើយហ្នឹងហើយបន្ទាប់មកគាត់អឺសួរសួរយើងថាយើងដេកអត់លក់ទេអញ្ចឹងអឺខ្ញុំមានគ្នាខ្ញុំនៅលើជាន់មួយជាន់ទៀតជាន់លើអញ្ចឹងណាអញ្ចឹងគាត់សួរទេសួរថាអឺឡើងទៅលើគេងទាំងអស់គ្នាទៅបានអត់ខ្ញុំថាហ្នឹងហើយគេងគេងជុំគ្នាព្រោះព្រោះដល់ពេលខ្ញុំមើលម៉ោងទៅប្រហែលម៉ោងម៉ោង2ម៉ោង3ហ្នឹងអញ្ចឹង ដល់ពេលខ្ញុំដើរចេញមកធម្មតាដើរចេញមកអឺវាមានវាមានអឺផ្លូវដើរអញ្ចឹងវាមានអឺចដាយន្តនៅខាងក្រៅខាងក្រៅវេរ៉ង់ដាហ្នឹងណាពេលដែលខ្ញុំដើរចេញមកដើរមួយចដាយន្តរើអីវ៉ាន់ថងធម្មតាយើងកាមេរ៉ាយើងថតយើងមិនមកតែខ្លួនមិនកើតយើងរើពីរបីដងអីចឹងទៅព្រោះកាន់មកឡើងចដាយន្តហ្នឹងចាំចដាយន្តផែមកស្ទុះអឺខ្លាយស្រាពីរ ហោះឆាបហ្មងហើយដល់ពេលខ្ញុំសង្កេតមើលទៅឃើញដើមពោមួយនៅចិត្តហ្នឹងចិត្តចដាយន្តហ្នឹងហើយសិតតែខ្លែងស្រាក់ឡើងច្រើនមែនតើ ហោះឆាបដើមពោហ្នឹងហ្មង អត់ទេហោះឆាបយើងអាយើងនៅឈរនៅវេរ៉ង់ដាហ្នឹងចាំចដាយន្ត ហើយបានយើងរើអីវ៉ាន់ទាំងអស់ហ្នឹងទៅចាំនៅវេរ៉ង់ដាលើកឡើងទៅហ្មងបានអីណារើរើអីវ៉ាន់ឈប់នៅបន្ទប់ហ្នឹងហ្មងទាំងកាមេរ៉ាទាំងកៅអៅទាំងអីហ្នឹងរើទាំងយប់ទៅហ្មង ធ្វើទាំងយប់ទាំងមើលមកតែនៅមានទៀត តែ ដល់ពេល តែក្រោយមកព្រឹកឡើងយើងមានសួរ គាត់ថានៅមានទៀតឲ្យគាត់ នៅមានទៀត នៅកន្លែងហ្នឹងដដែល ហ្នឹងហើយនៅមានទៀតប៉ុន្តែមិនមែនមិនខ្ញុំទេព្រោះខ្ញុំខ្ញុំដេកលែងលក់ឲ្យគេឡងហើយខ្ញុំលែងដេកហើយ អឺ ពេល យប់ ហ្នឹង ដដែលឬក៏យប់ស្អែកបន្ត ដដែលហ្នឹង យប់ដដែល ហ្នឹងហើយគ្នាខ្ញុំពេលដែលទៅដល់លើហ្នឹងពេលដែលទៅដល់លើហ្នឹងអឺគ្នាខ្ញុំហ្នឹងអឺគាត់រៀបវ៉ាន់រៀបអីហើយទុកកាមេរ៉ាឲ្យហើយអឺមកបន្ទប់ខ្ញុំដេកខ្ញុំដេក3នាក់អញ្ចឹងអឺខ្ញុំដេកដល់ពេលដេកទៅអឺគាត់គាត់ដែលគ្នាខ្ញុំម្នាក់ទៀតដែលដេកនៅលើផ្ទះឯងហ្នឹងណាគាត់ដេកអត់លក់ដែរគាត់ថាមកលងគាត់ម្ដងបិទបើកភ្លើងម្ដងមកសកត់គាត់ មកយប់តូតលើគាត់ថាអត់បានដេក អឺ យល់សពតែម្ដងបិទបើកភ្លើងម្ដងមកសកត់គាត់អញ្ចឹងបានន័យថាអាហ្នឹងគាត់ឡងក្នុងយល់សពឬក៏ឡងខាងក្រៅឬក៏គាត់មានអារម្មណ៍ថាដូចក្នុងយល់សព ដូចក្នុងយល់សពតិចដូចមែនតែនតិច អូដូចក្នុងយល់សពតិចដូចមែនតែនតិចហើយបានពេលដែលហើឡើងទៅដល់បន្ទប់ហ្នឹងបានសួរគ្នាទៅបានដឹងថាអូអារម្មណ៍ដូចគ្នាដែរតែនិយាយថាមិនបានគេសួរអឺសួរជាសួរថាមិនបានហើមកអញ្ចឹងទៅបានសួរថាដេកអត់លក់អីអញ្ចឹងទៅបាននិយាយអឺហេតុការណ៍ហ្នឹងមួយគ្នាអញ្ចឹងទៅ ពេលដែលថ្ងៃបាយថ្ងៃអញ្ចឹងណាយើងទៅថតអីហើយអញ្ចឹងឯងបាយថ្ងៃអញ្ចឹងណាយើងរៀបមកផ្ទះវិញខ្ញុំចេះតែឆ្ងល់ឆ្កែតាមភូមិតាមព្រោះខ្ញុំទាំងវងហ្មងខ្ញុំឆ្ងល់ណាដល់តាមព្រោះទាំងវងអញ្ចឹងមិត្តភ័ក្តិដែលទៅថតមួយគ្នាហ្នឹងគាត់ថាតិចគេមកតាម ប្រភេទដែលគេអត់លក់ដែល ហ្នឹងហើយហ្នឹង គេ ហើយ លក់ហ្នឹង ហ្នឹងហើយគេប្រឡាចខ្ញុំគេថាតិចមកតាម តែអាពេលព្រុសហ្នឹងព្រុសពេលថ្ងៃពេលព្រឹកឬក៏ពេលល្ងាចឡើងពេល ថ្ងៃពេលថ្ងៃ ពេលថ្ងៃហ្នឹង ហ្នឹងហើយថ្ងៃថ្ងៃត្រង់យើងបាយថ្ងៃត្រង់ មិនមែនដោយសារយើងជាប់អីរួមថាជាប់អីក្រោយខ្នងឬក៏យើងពាក់អីអីហ្នឹងវាព្រុសទាំងថ្ងៃដេញមកទាំងវង ហ្នឹងហើយហ្នឹងហើយ ព្រុសដេញព្រុសយើងចឹងហ្មង ហ្នឹងហើយហើយពេលពេលដែលមកដល់ផ្ទះហ្នឹងខ្ញុំខ្លាចមែនតើណាខ្លាចដេកដេកលែងលក់អីខ្ញុំប្រាប់ម៉ាក់ខ្ញុំទៅបានម៉ាក់ខ្ញុំគាត់ក៏វិះអង្គឲ្យដែលចាស់ចាស់យើងចំណាំធ្វើណាវិះអង្គឲ្យទៅដល់ពេលហើយបានយប់ឡើងម៉ាក់ខ្ញុំយល់សពឃើញថាទៅយកខ្ញុំពីបន្ទប់ហ្នឹងមកម៉ាក់ខ្ញុំប្រាប់ខ្ញុំណាថាទៅយកខ្ញុំពីបន្ទប់ហ្នឹងមកខ្ញុំដើរក្រោយគាត់ហើយម៉ាក់ខ្ញុំដើរបើកទ្វារបន្ទប់ហ្នឹងមើលទៅឃើញមនុស្សប្រុសមនុស្សស្រីហ្នឹងដេកនៅអាជុំវិញគ្រែហ្នឹងដេកនៅក្រោមហ្នឹងហើយ5នាក់ម៉ាក់ខ្ញុំគាត់ថាសុំផ្លូវដើរតិចមក នៅ ដល់ពេល មានន័យថាតាមរដូវមកដល់ផ្ទះហ្នឹងហ្មង សុំផ្លូវដើរតិចមកដល់ពេលហើយម៉ាក់ខ្ញុំគាត់ដើរអញ្ចឹងទៅបានពួកហ្នឹងងើបមើលទៅវាវាវាងើបសាពះម៉ាក់ខ្ញុំងើបថ្វាយអង្គមវាអត់ដឹងគេថាវាអត់ដឹង ហ្នឹងលើកទី1ដែលដែរជួបជួបហ្មងរៀងធ្ងន់បន្តិចណាជួបជួបលើកដំបូងហើយជួបធ្ងន់ទៀតមែនទេបើតាមយើងស្ដាប់ណា ហើយ តែបើតាមគិតអាហ្នឹងដូចរិទ្ធនិយាយវាដូចមិនមែនលើកដំបូងទេព្រោះមែនតែនទៅកាលយើងស្គាល់គ្នាដំបូងយើងទៅថតមួយគ្នានៅបាត់ដំបងរិទ្ធថាឃើញយើងគេងបន្ទប់មួយគ្នា ហ្នឹងហើយ ហើយបន្ទាប់មកឃើញ ឃើញមនុស្សប្រុសកាន់ឈើច្រត់ដូចស្លៀកក្បិនដូចឲ្យពួកសម័យបារាំងអញ្ចឹងណា អញ្ចឹងអាហ្នឹងមកលើកដំបូងជួបកន្លែងហ្នឹងមកលើកដំបូង ប៉ុន្តែដឹងឃើញប្រើប្រើទេគាត់អត់មានលងអត់មានអីទាំងអស់គាត់តែឃើញទេ អូតែនេះលងលើក ហ្នឹងហើយលងលើកដំបូងហ្មង ឃើញឃើញឃើញលើកដំបូងអាចនឹងអត់ចាំពេលណាតែបើថាលងដែលខ្លាំងលងពេលហ្នឹងហ្មង អញនិយាយអារូបភាពហ្នឹងតិចព្រោះពេលហ្នឹងបងមនុស្សអត់ដែលឃើញទេក៏ប៉ុន្តែស្រាប់តែពេលផឹកឡើងរិទ្ធប្រាប់ថាមានមនុស្សឈរនៅចុងជើងចុងជើងអញ្ចឹងហី លើក្បាលមួយថ្ងៃមិនមែនលើក្បាលទេកន្លែងមួយដេកហ្នឹង មាននៅសល់ប្រឡោះ ហ្នឹងហើយសល់ប្រឡោះមួយហ្នឹងឈរកាន់ឈើច្រត់ឈរឈរមើលម្លាយ នៅស្ងៀមហ្មង នៅស្ងៀមហ្មង តែមើលយើងយើងប្រឹងសលឹងអញ្ចឹងយូរអត់ប្រហែលជាប្រហែល second ឬក៏យើងមើលអញ្ចឹងហើយគាត់នៅតែឈរអញ្ចឹងយូរដែរតោះយើងឈប់មើលបាំងវាបាត់ឬក៏យើងមើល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 វាមើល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 រូបភាពតាហ្នឹងគាត់បាត់ទៅហ្មង មើលដំបងដំបងបន្លាយដេកដេកដេកដូចជាបន្លាយដេកនៅខែខាងនេះហើយខ្ញុំដេកខែខាងនេះ ចិត្តប្រ ហើយខ្ញុំខ្ញុំបែរមកចេះខ្ញុំបែរមកខាងខាងឆ្វេងអញ្ចឹងណាដល់ពេលហើយខ្ញុំខ្ញុំអាសាអសល់ខ្ញុំដេកអត់លក់អីខ្ញុំបែរមកខាងស្ដាំវិញឃើញឃើញហ្មងឃើញប្រហែលជាប្រហែលដូចជាមួយស្ទុះដែរខ្ញុំមើលមួយស្ទុះធំដែរដូចជាចិត្ត1នាទីប៉ុន្តែខ្ញុំអត់ចាំឲ្យគាត់បាត់ឬមើលអីខ្ញុំងាកទៅវិញព្រោះខ្ញុំខ្លាចដែរ ចាំមកនេះថាគាត់តែយើងក៏លេចឃើញអញ្ចឹងហើយគាត់ឃើញហើយយើងបែរមកវិញ ហ្នឹងហើយ មកយកមកវិញអញ្ចឹង ព្រោះព្រោះខ្ញុំចាំមើលដែរមួយសន្ទុះហ្នឹងខ្ញុំឃើញគាត់អត់មានធ្វើអីទេឃើញគាត់នៅស្ងៀមអីចឹងទៅហើយម្លាយក៏អត់មានប្រតិកម្មអត់មានអីដែរអញ្ចឹងខ្ញុំបែរមកវិញ ធម្មតាអញ្ចឹង ហ្នឹងហើយដេកធម្មតាហើយដល់ពេលព្រលឹមឡើងសួរម្លាយទៅក៏អត់មានអីធម្មតាអញ្ចឹងអត់មានអីហងគាត់តែគាត់ឲ្យឃើញដេកផែស្រឡាញ់ម្លាយមកទៅ ហើយគាត់មកមើលហើយគាត់ថាអូមនុស្សប្រុសអីដេកស្អាតម្លេះ ចុះថ្ងៃបែរជឿលើរឿងហ្នឹងអត់ បើបងអឺវា50 50ដោយសារមួយជីវិតនេះយើងអត់ដែលជួបខ្មោចម្ដងផងប៉ុន្តែមានម្ដងនៅពេលដែលកាលហ្នឹងថតដូចជាការរត់ណាការរត់ពីភ្នំពេញទៅអឺទៅសៀមរាប ផោះសាយ ហ្នឹងហើយផោះសាយហើយ ពេលហ្នឹងដូចពេលយប់យើងជិះឡានមកបាំងកន្លះហ៎ហើយយើងទៅយើងដូចយើងវែងផ្លូវទៅរកកន្លែងញ៉ាំបាយពេលហ្នឹងដូចជានៅជាមួយលីហួរហើយពេលលីហួរពេលដែលយើងវែងផ្លូវហ្នឹងគឺដល់មុខវត្តមួយហើយយើងត្រូវបត់ឡានហ្នឹងបកក្រោយវិញអញ្ចឹងនៅពេលដែលឡានកំពុងតែសេរីបកក្រោយវិញហ្នឹងលីហួរប្រាប់គេថាបងមិនចាំមើលតាមចអុលដៃខ្ញុំណាតែពេលហ្នឹងសាកមើលតាមលីហួរចអុលទៅកន្លែងលបងវត្តឃើញមានដូចមានមនុស្សអង្គុយចោងហោងផ្អែកទៅលបងវត្តហ្នឹងហើយក្តោបដៃអញ្ចឹងហើយពេលទៅថាអឺមនុស្សមែនសួរឡើងសួរឡើងផ្្លាត់មកសួរលីហួរអឺមនុស្សមែនអត់ទេពេលហ្នឹងឃើញតែម្ដងហ្នឹងគត់ហើយតាំងពីហ្នឹងមកអត់ដែលជួបទៀត បើសិនជាឃើញតែម្ដងហ្នឹងមិនបងថ្ងៃសន្និដ្ឋានថាហ្នឹងជាខ្មោចតែតែដែលបងឯងសួរគេគេថាមនុស្សអត់តែយើងអត់បានប្រឹងស្រឡឹងមើល ដោយសារយើងនៅនៅមួយលីហួរលីហួរជាមនុស្សដែលអាសាឃើញហើយដល់ពេលអញ្ចឹងយើងយើងក៏មិនប្រកាសថាបងមិនលន់មកថាហ្នឹងអឺខ្មោចទេថាហ្នឹងមនុស្សមែនអឺតែលីហួរក៏អត់និយាយអីបន្ថែមទៀតដែរ តែមកបានប្រឹងស្រឡឹងមើលថាជា ប្រឹងប្រឹងសន្លឹងមើលព្រោះឃើញ ឃើញអង្គុយនៅនឹង អត់នឹងអង្គុយរហូតរហូតដល់យើងជិះឡានទៅឆ្ងាយហើយបានយើងបាត់ទៅ ជួនកាលគាត់អ្នកនៅតាមផ្លូវហ្នឹងអីអាចគាត់អង្គុយគាត់វិញ ហ្នឹង ផ្ទះ អត់ដឹងដែរ យ៉ាងម៉េចអីចឹងតាម គេលោ ប្រហែលម៉ោងស្មានណាពេលដល់វិញយប់ជ្រៅ ហើយយប់ម៉ោង8 9នេះហ្នឹង 8 9 8 9យប់ឯហ្នឹងអញ្ចឹងអាហ្នឹងជាបទពិសោធន៍ទី1ដែលធ្លាប់ឃើញខ្មោចតែវាឃើញតែប៉ុណ្្នឹងឯង តែខ្លាចអត់ពេលហ្នឹង ពេលហ្នឹងអត់ខ្លាចទេព្រោះឯនៅយើងជិះអាឡានមកបាំងកន្លះហ្នឹងមនុស្សច្រើនដែរហើយដល់ពេលដែលយើងឃើញអឺឃើញ like មានអារម្មណ៍ថារំភើបហ៎បាទឃើញ មានអារម្មណ៍រំភើបវិញអញ្ចឹងអឺ ចិត្តចិត្តវិទ្យដែរអឺជួបពួកអាមនុស្សហ្នឹងអត់ វិញនិយាយ ដែលគាត់តែខ្លាចបំផុតណា អត់ដឹងចាប់អារម្មណ៍ថាពេលដែលខ្លាចបំផុតហ្នឹងពេលណាផងព្រោះនិយាយទៅគេហៅគេអត់ជឿព្រោះមនុស្សខ្ញុំវាពេលខ្លះវារស់នៅជាមួយនឹងអាហ្នឹងវាអាចនឹងរស់នៅជាមួយនឹងអាហ្នឹងហើយប៉ុន្តែបើឲ្យខ្ញុំជឿស្លងហ្មងអីហ្មងមិនមិនជាអញ្ចឹងទេឧទាហរណ៍ថាគេថាកន្លែងមានខ្មោចប្រាប់ខ្ញុំអញ្ចឹងណាអត់ទេករណីខ្ញុំមើលអត់ឃើញខ្ញុំថាអត់ផងមិនមែនទៅជឿតាមគេថាកន្លែងហ្នឹងមានខ្មោចទេ ហើយយើងទៅបំពេញហ្នឹងយើងទៅស្រែកអាឡេអាឡូឬក៏យើងទៅហាយយើងទៅអីតែយើងសង្កេតមើលខ្លួនឯងសិនថាវាវាពិតជាអាហ្នឹងអត់វាពិតជាអញ្ចឹងអត់អាហ្នឹងរូបភាពមិនអីមិនអញ្ចឹងណាតែតោះថ្ងៃជឿរាប់ថាជឿជឿកន្លែងណាដែលត្រូវឲ្យជឿជឿថាអាហ្នឹងវាមានអត់យើងមើលឃើញនឹងភ្នែកប្រហែលអញ្ចឹងអត់អាហ្នឹងវាអញ្ចឹងមិនបាទដូចមុនហ្នឹងខ្ញុំសួរអីអញ្ចឹងណាព្រោះពីក្មេងមកខ្ញុំអាសាជួបញឹកច្រើនមកហើយគឺតែខ្ញុំជួបអញ្ចឹងណាតែ រៀងដឹងក្តីទៅខ្ញុំព្យាយាមសម្លឹងឲ្យសន្មត់ខ្លួនឯងថាហ្នឹងវាពិតជាអញ្ចឹងមែនកុំអឺមិនខ្ញុំថាឲ្យបងឯងអញ្ចឹងដោយសារតែចង់ផ្ចាញ់អីមិនសួរមិនទេតែសម្រាប់ខ្ញុំខ្ញុំចម្ងល់ខ្លួនឯងឃើញអញ្ចឹងយើងប្រឹងមើលថាចង់អញ្ចឹងមែនអត់អាហ្នឹងពិតអញ្ចឹងហ្នឹងឯងអត់ព្រោះគ្រូក្បាលយើងវានៅមានជឿលើវិទ្យាសាស្ត្រដែរតែឲ្យដោយសារតែការសម័យសម័យណាមួយរូបភាពយើងខ្លាចវាធ្វើឲ្យយើងបង្កើតរូបភាពខ្លួនឯងណាយើងចេះតែខ្លាចខ្លួនឯងណា វាតែទាំងជាក់ស្ដែងអាហ្នឹងវាអត់មានទេតែខ្ញុំជួបវាមិនមែនការសម័យសម័យរបស់ខ្ញុំឯងវាវាពិតជាងចឹងមែន អឺទៅតែនឹកឃើញត្រឡប់មកវិញថាកាលពេលទៅជាមួយ run website ហ្នឹង10ថ្ងៃហ៎អញ្ចឹងកៅអៅដែលយើងយកទៅហ្នឹងវាសឹងតែប្រឡាក់រាល់ថ្ងៃហីអញ្ចឹងយើងអត់មានពេលបោកកៅអៅទេអញ្ចឹងយើងត្រូវតែយកអាកៅអៅដែលយើងប្រឡាក់ហើយហ្នឹងបោកយប់ឡើងហាលពេលយប់ហើយអឺបើវាស្ងួតទៅក៏យើងពាក់ទៅបើវាស្ងួតទេគឺយើងទុកវាក្នុងស្បោងទៅអញ្ចឹងពេលមានអាពេលមួយហ្នឹងកៅអៅវាប្រឡាក់ច្រើនពេកហើយយកកៅអៅទៅបោក ចាំថាពេលកំពុងតែបោកកៅអៅហ្នឹងណាដូចមានយើងអង្គុយចោងហងបោកកៅអៅណាមួយចានដែកនៅក្នុងវត្តហើយព្រោះពេលហ្នឹងនៅពេលដែលដល់យប់ឡើងសម្រាប់គឺសម្រាប់នៅតែវត្តទាំងអស់មានន័យថាសុំវត្តលោកដើម្បីសម្រាប់ហ្មងណាចងរឹងបោះតង់អីចឹងទៅជាងអត់សូវបានគេងនៅស្ថាគារប្រហែលទេទៅស្ថាគារដូចគេងបានតែពីរយប់ពេលក្រៅពីហ្នឹងគេងវត្តទាំងអស់អញ្ចឹងនៅពេលហ្នឹងដែលពេលកំពុងតែបោកកៅអៅហ្នឹងស្រាប់តែមានមនុស្សគេដើរពីក្រោយណាដូចមានមនុស្សដើរពីក្រោយអញ្ចឹង ដូចមានឬក៏មានឬក៏ របៀបដូចលឺសម្រាប់ជើងណា អូ ហើយយើងពងបោកយើងពងបោកទៅវាលឺអាសលេងទឹកយើងមួយកៅអៅហ្នឹងហងយើងវាមិនសូវចាប់អារម្មណ៍ទេប៉ុន្តែសិតដូចដូចមានតែគេដើរមកចិត្តមកចិត្តចិត្តទៅចិត្តទៅហើយក៏ងាកមើលទៅ ងាកមើលលែងមានទេ អត់ឃើញ អត់មានទេ អឺ លែងលឺហ្មង តែកាលហ្នឹងនៅនៅវត្តហ្មងតើអត់ ហ្នឹងហើយនៅវត្តពេល ពេលងាកទៅហ្នឹងអត់លែងឃើញហើយ អត់ឃើញហើយក៏ស្ងាត់ដែរសលេងហ្នឹងតែ អត់ ពេល ឃើញទេ យើងឈប់ទៅយើងដើរទៅវិញលឺទៀតហើយ ហឹម អាហ្នឹងអាហ្នឹង ប៉ុន្តែពេលហ្នឹងវាភ្លាមភ្លាមហ្មងដល់ពេលគ្រាន់តែងាកទៅអត់ឃើញអញ្ចឹងងាកមកវិញយើងមិនអោនមើលទៅអាចានដែកយើងហ្នឹងមកបន្តបោកកៅអៅទៀតហើយស្រាប់មានជើងឈរពីមុខយើងចាឈរពីមុខហ្មងណាបន្ទាប់មក អានមើល ងើបមុខឡើង slow ដូចក្នុងរឿងអញ្ចឹងយើង slow motion យើងមើលម្ដងតិចម្ដងតិចដៃលូកមកចាលូកមករកយើងណា យកសាប៊ូអត់ មកវីសូជំរះស្រាប់ឡាក់ថ្ងៃបោកលើកដំបូង ចឹងបានន័យថារឿងមុនហ្នឹងគឺជារឿងកំប្លែងទេអត់មានទេ ចុះប្រាប់ឲ្យតាតែឃើញខ្មោចតែម្ដងហ្នឹងមានដែរឃើញពីរដងមកពីណា ប៉ុន្តែអាសកម្មភាពមិញខ្ញុំចង់បកទៅវិញបន្តិចអាសកម្មភាពដែលកាលទៅមួយសៃពិតជាអញ្ចឹងមែនហើយពេលយើងរត់អីចឹងយើងសម្រាប់ទៅនៅនៅទៅតាមតវត្ត មែន ហ្នឹងដែរ អឺ យើងដល់ណាយើងឈប់ ដល់ណាព្រោះពេលហ្នឹងរត់ក៏ទៅដែរអញ្ចឹងអឺ តែភាគច្រើន ភាគច្រើន ដេកតែអ្នកភូមិណាអត់ឬក៏តាមត អត់ទេអត់ទេភាគ វ ច្រើន ត្តចឹង យើងសុំ បានន័យថាយើង វត្ត ឈប់យើងព្យាយាមឈប់អកន្លែងដែលមាន ហ្នឹង វត្ត ហើយ វត្តវត្តអារាម និយាយទៅ ចូលសម្រាប់ ពេលហ្នឹងក្រុមការងារមានមួយក្រុមគេទៅមុខមុនគេគេ survey មុនណាថាសៃនឹងរត់ដល់ណានៅពេលតែថារត់ដល់អូត្រឹមបានទៅត្រឹមនេះអញ្ចឹងចាប់ផ្ដើមទៅសុំវត្តលោកតាដើម្បីសម្រាកយប់ឡើងអញ្ចឹងនៅក្នុងវត្តហ្នឹងអ្នកណាគេមានរឹងចង់រឹងទៅអ្នកណាមានតង់គេងតង់ទៅ អឺ អញ្ចឹងហឹមតែមិញរឿងមិញខ្ញុំក៏ប្លែងលេងហ្មងអ្នកនរគ្នាខ្លាចពេក យេ ជាក់ស្ដែងរឿងមួយទៀតដែលខ្ញុំមានចម្ងល់រហូតមកដល់សប្តាហ៍ថ្ងៃណាខ្ញុំមិនដឹងថាអ្នកទាំងអស់គ្នាដូចខ្ញុំណែឆ្ងល់អញ្ចឹងអត់វត្តអារាមជាបើគិតទៅវាជាទីកន្លែងស័ក្តិសិទ្ធិឧទាហរណ៍ថាពេលដែលយើងជួបមនុស្សអរូបឬក៏ជួបរឿងអីផ្សេងអញ្ចឹងឧបមាថាដូចនេះអញ្ចឹងណាថាយើងមានខ្មោចតាមអីចុះមានអីចឹងចុះយើងមិនទៅរកលោកដើម្បីឲ្យគាត់ប្រោះព្រំឬក៏ស្រោចទឹកឬក៏អីដើម្បីបដោះអារឿងឧបទ្ពចង្រៃនឹងចេញតើហេតុអីបានជាទូទៅមនុស្សដែលអ្នកឃើញអ្នកដែលឃើញអាមនុស្សអរូបអញ្ចឹងណាឃើញមនុស្សអរូបហ្នឹងសម្បូរបំផុតនៅនៅវត្តនៅវត្តវិញខែងអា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 ហ្នឹងពីរប្រជ្រះគ្នាយល់ទេមនុស្សអរូបខ្លាចប្រសង់ប្រធបអីចឹងតាតើហេតុអីបានជានៅពេលដែលក្នុងវត្តអារាមសម្បូរអាហ្នឹងវិញ អត់ទេបងបើបើ ឬក៏អត់សម្បូរទេឬក៏តាមតវត្តទេ បើតាមគិតប្រសង់ជាអ្នកផ្ដល់ពធដើម្បីឲ្យគាត់បានសុខបានសេចក្តីសុខបានសេចក្តីចម្រើនព្រោះប្រសង់មិនមែនដូចជាគេថាមិនមែននេះណាប្រសង់គេហៅថាផ្ដល់មេត្តាចិត្តណា ខ្សែមេត្តាចិត្តបានន័យថាប្រោះព្រំសត្វលោក ធម៌ទាំងអស់តែងតែផ្ដល់ធម៌មេត្តាចិត្តដូចសព្វេសត្តាអីចឹងគេដើម្បីឲ្យអីដើម្បីឲ្យយើងផ្ដល់មេត្តាហើយអញ្ចឹងពួកអមនុស្សចូលមកដើម្បីស្ដាប់ពធ អូអញ្ចឹងបានន័យថានៅពេលដែលនៅក្នុងវត្តអារាមវាមិនមែនកន្លែងដែលគាត់ជាប្រសង់គាត់មានពធមួយបំផ្លាញរូបទាំងអស់ហ្នឹងឬក៏ដេញរូបទាំងអស់ហ្នឹងឯងគឺសូត្រផ្សាយមេសូត្រធម៌ដើម្បីប្រោះដើម្បីឲ្យស្ដាប់ដើម្បីឲ្យអញ្ចឹងដល់ពេលអញ្ចឹងពួកអមនុស្សហ្នឹងមកស្ដាប់អាហ្នឹងចុះពួកបើតាមជំនឿពួកអមនុស្សមកស្ដាប់អញ្ចឹងស្ដាប់ដើម្បីអី ស្ដាប់ដើម្បីយកពធពេលណាមានពធចូលខ្លួនចូលអីក៏សាងកសលទៅវិញអញ្ចឹងណា អូចឹងបានន័យថានៅពេលដែលមានកសលផលមកហ្នឹងទៅទៅទៅចាប់ជាតិសារឡើង ចាប់ វិញ ជាតិឡើងវិញផលបុណ្យច្រើនយើងបានចាប់ជាតិមកវិញក៏ល្អអញ្ចឹងយើងផលបុណ្យតិចយើងចាប់ជាតិវិញអត់ល្អហើយខ្មោចអមនុស្សខ្លះអីខ្លះអញ្ចឹងទៅដូចអត់បានចាប់ជាតិអត់បានអីដោយសារអីដោយសារកម្មយើងច្រើនពេកអីចឹងណា តែឥឡូវមកជីវិតរបស់ដាវីតហ្នឹងគឺអត់ដែលឃើញឬក៏មិនដែលជឿទៅលើអបិយជំនឿហ្នឹងដែរមែន អត់ទេដែលខ្ញុំនិយាយមិញវាសឹងតែខ្ញុំរស់នៅជាមួយនឹងអាហ្នឹងឯងបើមែនតើណាគេគេជឿមិនជឿអាហ្នឹងខ្ញុំអត់ដឹងទេតែបើសម្រាប់ខ្ញុំវា ជឿ ជឿជឿថាមានព្រោះដោយសារតែខ្ញុំមើលឃើញខ្ញុំមើលឃើញអញ្ចឹងតែបើសួរខ្ញុំថា តែអញនិយាយមួយរឿងបានទេថារឿងដែលយើងជួបម្ដងហើយវារន្ធត់ដែលយើងធ្វើឲ្យយើងចងចាំ រឿងដែលរន្ធត់ឲ្យខ្ញុំចងចាំជាងគេមើលវាវាអាចនឹងរៀងច្រើនបន្តិចរឿងច្រើន យកតែមួយរឿងមកបានហើយកុំនិយាយច្រើន ខ្ញុំអត់ខ្ញុំខ្ញុំអត់និយាយខ្ញុំអត់និយាយរឿងខ្ញុំជួបតែឯងទេឥឡូវខ្ញុំនិយាយរឿងដែលខ្ញុំទៅដើរលេងដំណើរកំសាន្តជាលក្ខណៈគ្រួសារជាពួកម៉ាក់ហើយជួបទាំងអស់គ្នាបើខ្ញុំនិយាយរឿងតែឯងទៅវាអត់មានខ្ញុំជួបកាពិតខ្ញុំមានរឿងមួយដែលខ្ញុំរន្ធត់ខ្លាំងខ្ញុំភ័យមកហូបមកដល់ឥឡូវហ្នឹងចាំអត់ភ្លេចទេប៉ុន្តែរឿងហ្នឹងដោយសារតែវាខ្ញុំជួបតែឯងខ្ញុំឃើញតែឯងអញ្ចឹងបើខ្ញុំចែករំលែកទៅក្រែងរកគិតថាចេះតែកុហកឯងតាមតែឯងឯងឃើញតាមតែចិត្តអញ្ចឹងណាមកខ្ញុំអត់ចង់និយាយទៅវាជាការកុហកឯងហើយតែអារឿងដែលខ្ញុំនឹងចែករំលែកថាខ្ញុំដើរលេងកម្សាន្តហ្នឹងក៏មិនប្រកាសឲ្យអ្នកទាំងអស់គ្នាជឿអញ្ចឹងដែរតែគ្រាន់តែថាអីដែលខ្ញុំបានឃើញហើយនឹងសមាជិកដែលគាត់ទៅដើរលេងមួយខ្ញុំក៏បានឃើញមានពេលម្ដងមួយនោះខ្ញុំដើរលេងដំណើរកម្សាន្តជុំគ្នាមានគ្រួសារខ្ញុំពេលហ្នឹងគាត់តងន់អត់ទាន់សម្រាលបានកូនខ្ញុំមួយថ្ងៃទេតងន់យើងដើរលេងមានខ្ញុំគ្រួសារខ្ញុំប្រពន្ធខ្ញុំហ្នឹងពួកម៉ែ ទៅភ្នំហ្នឹងមែន ហ្នឹងហើយនៅគ្រីដុំយើងអាចនិយាយប្រាប់ថាឈ្មោះគ្រីដុំចុះប៉ុន្តែខ្ញុំអត់ប្រាប់ថាខ្ញុំនឹងដេក resort មួយណាកន្លែងណាទេកុំឲ្យប៉ះពាល់កន្លែងគេមានខ្ញុំប្រពន្ធខ្ញុំមានមួយថ្ងៃដែរអឺនឹងមានពួកម៉ាកខ្ញុំមួយទៀតដែលទៅលក្ខណៈគ្រួសារដែរមកគ្រួសារគេអញ្ចឹងមានប្រពន្ធមានកូនហើយនឹងមានពួកម៉ាកម្នាក់ទៀតវាច្រើនគ្នាដែរមកឃើញហ្នឹងវាច្រើនគ្នាដែរគឺហ្នឹងដែលខ្ញុំចាំរន្ធត់ខ្លាំងហ្នឹងឃើញច្រើនយើងទៅមិនងំតែយើងឡើងទៅដល់វាល្ងាចទេត្រូវទេចាំអត់ពេលហ្នឹងរៀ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 ងល្ងាចដែរហើយវាមិនជប់អីណាស់ណាតែវាអាចនឹងរៀងអាសៀលដែរយើងហៅថាអាសៀលចុះព្រោះវាមិនទាន់លិចបាត់ថ្ងៃលិចបាត់ទេអញ្ចឹងក៏យើងទៅទស្សនៈហ្នឹងដោយកម្រងថានឹងសម្រាកតែយើងអត់មានបានទេកក់មុនឬក៏អីយើងគិតថាមិនខ្វះឲ្យបន្ទប់ឲ្យសម្រាកយើងទៅទៅកន្លែង receipt យើងប្រាប់គេយើងចង់បានពីរបន្ទប់ដែលបន្ទប់ហ្នឹងអាចអឺ connect ជាប់គ្នាឬក៏មានបន្ទប់ណា connect ជាប់គ្នាមានទ្វារកណ្ដាលដែលគេហៅថា connecting room អញ្ចឹងណាបន្ទប់ភ្ជាប់គ្នាបានអញ្ចឹងណានៅក្នុងហូតែលហ្នឹងដូចជាមានតែមួយបន្ទប់ហ្នឹងឯងបានន័យថាមានតែផ្ទះពីរហ្នឹងឯងដែលមានផ្ទះជាប់គ្នាហើយ connect បន្ទប់ចូលគ្នាក្រៅពីហ្នឹងគឺដូចជាបន្ទប់គេហ្នឹងបើតាមខ្ញុំចាំវាអត់មាន connect ជាប់គ្នាគ្រាន់ផ្ទះគៀកគ្នាប៉ុន្តែវាអត់មានបន្ទប់ណាដែលឆ្លងគ្នាបានទេមានតែបន្ទប់ហ្នឹងឯងមួយដែលឆ្លងគ្នាបានតែខ្ញុំអត់ដឹងថារឿងពីក្រោយហ្នឹងគេទុកនៅក្នុងហ្នឹងយូរឬក៏មិនយើងអត់ដឹងទេតែដឹងតែពេលដែលយើងសួរ receipt ហ្នឹងគាត់អេអអេដូចគាត់អត់ចង់ឲ្យយើងសម្រាប់ដូចជាគាត់ដឹងរឿងអីមួយយ៉ាងអីចឹងយើងអត់ដឹងថាគាត់ដឹងរឿងរឿងពីមុនមកធ្លាប់មានគេប្រាប់ថាបន្ទប់នឹងមានបញ្ហាឬក៏មិនយើងអត់ដឹងដែរ តែខ្ញុំមានន័យថាពេលដែលកក់ហ្នឹង receipt ហ្នឹងក៏រៀងស្ទាក់ស្ទើរដែរ និយាយទៅយើងអត់កក់អីយើង walk in យើងដើរទៅយើងប្រាប់គេថាយើងចង់បានបន្ទប់ហ្នឹងចឹងហ្នឹងហើយអញ្ចឹងគាត់រៀងស្ទាក់ស្ទើរដែរគាត់អេអញ្ចឹងអញ្ចឹងមានមានអញ្ចឹងណាគាត់ដូចជាតាមខ្ញុំចាប់មាន2នាក់មិនដឹង3នាក់មិនដឹងទេ receipt មួយគាត់នេះអមួយយើងអញ្ចឹងមួយទៀតគាត់ថាអឺមានមានមានអត់ដាក់បន្ទប់ហ្នឹងឲ្យគាត់សម្រាកទៅហាយើងពីរនាក់ពួកម៉ាក់យើងដែលម្នាក់ទៀតហ្នឹងពួកម៉ាក់ខ្ញុំហ្នឹងមនុស្សមើលឃើញអញ្ចឹងដែរមើលមុខគ្នាចុយម៉េចយើងក៏អត់ចាប់អារម្មណ៍ដែរយើងគិតថាវាមិនអីទេគេបន្ទប់ហ្នឹងវាមិនស្អាតវាមិនសម្អាតអីចឹងណាក៏យកសោគាត់តែយកសោហើយចូលបន្ទប់ហ្នឹងដាក់អីវ៉ាន់ដាក់អីវ៉ាន់បើកមកក្លិនចម្លែកមានពីរបន្ទប់បន្ទប់ហ្នឹងដើមគេហើយបន្ទប់មួយទៀតជាប់មកហ្នឹងយើងបើកអាបន្ទប់ដើមគេហ្នឹងសិនគាត់បើកមកចុយក្លិនចម្លែកសម្រាប់ពួកខ្ញុំដែលធ្លាប់ជួបមកច្រើនហើយឯណាពួកម៉ាក់នេះក៏ដឹងតែមើលមុខគ្នាអូអត់ស្រួលទេយើងក៏អត់និយាយដែរគ្រាន់យើងមើលមុខគ្នាយើងដឹងហើយដើរមួយគ្នាតាំងពីទូចជួបក៏ជួបមួយគ្នាតាំងពីទូច អឺអាក្លិនហ្នឹងក្លិនលក្ខណៈបន្ទប់គេទុកយូរឬមកក្លិនវាស្អុយហ្មង បន្ទប់គេទុកយូរអឺស្អុយហ្នឹងស្អុយក្លិនបន្ទប់ស្អីឯងក្លិនមួយយ៉ាងដែលវាស្អុយដែរប៉ុន្តែពិបាកនិយាយអារម្មណ៍ថាស្អុយហ្នឹងស្អុយរបៀបមិនវាមិនចំជាស្អុយឧទាហរណ៍ថាជាសត្វងាប់ចុះយើងណែឧទាហរណ៍ថាមានមានមានសត្វអីងាប់ក្នុងបន្ទប់យើងណែមានទេកណ្ដុរងាប់អីអីចឹងវាស្អុយលក្ខណៈជាអាសាកសក់បលួយហ្នឹងហ្មងក៏វាមិនចំជាអញ្ចឹងស្អុយបន្ទប់ចោលក៏វាមិនចំជាអញ្ចឹងតែវាស្អុយក្លិនហ្នឹងមួយយ៉ាងដែលយើងអាសាសម្គាល់ឲ្យខ្ញុំជួបពីរបីដងហើយក្លិនហ្នឹងគឺអត់ស្រួលហ្មងនឹងមានអារឿងអញ្ចឹងហ្មងបន្ទប់ហ្នឹងនឹងមានបញ្ហារឿងអញ្ចឹងហ្មងក្លិនក្លិនមួយយ៉ាងហ្នឹងណា ពីបន្ទប់ទឹកខ្ញុំដើរទៅបើកបើកអីអស់ហើយដាក់អត់មាត់ទេបន្ទប់ហ្នឹងខែ2ទូតែស្អុយហ្នឹងណាខែ2បន្ទប់ជាប់នេះខែតែមួយទេចែកបន្ទប់គ្នាតាមធម្មតាចែកបន្ទប់គ្នាអញ្ចឹងហើយក៏មួយថ្ងៃមកយើងមិនញ៉ាំអីនៅមុខបន្ទប់ហ្នឹងតែយើងរៀបតុញ៉ាំអីជាប់ខាងទឹកដល់យប់ឆៅតិចទៅក៏យើងហូបស្រាហូបអីហ្នឹងណាចាប់ផ្ដើមនិយាយនិយាយចុះនិយាយឡើងក៏ធម្មតាយើងចូលចិត្តអាអាមានមិនមែនចូលចិត្តអញ្ចឹងទេប៉ុន្តែគាត់ឲ្យតែយើងនិយាយអីបន្តិចទៅភ្លាត់និយាយរឿងរឿងអមនុស្សអញ្ចឹងមកនិយាយលេងគ្នាចុះឡើងចុះឡើងទៅរឿងដល់រឿងអមនុស្សទាំងដែលយើងអត់បានគិតថាយើងមកមានប្រពន្ធយើងតងន់អីចឹងណាហើយយើងមកនៅក្នុងព្រៃស្ងប់ព្រៃព្រៃឆៅព្រៃអីចឹងដែរអញ្ចឹងណាយើងមិនគួរនិយាយរឿងចឹងចឹងទេបើសិនជាអ្នកគេអបិយជំនឿចឹងហ្មងណាយើងមិនគួរនិយាយនឹងកដាវាទេព្រោះយប់ដែរដូចជាម៉ោង10មិន10ហើយយើងនិយាយរហូតដល់ម៉ោង7:01បើតាមខ្ញុំចាំដូចជាម៉ោងឆ្លង2:10មិនដឹង2:10មិនដឹងឬក៏ឆ្លងម៉ោង2:10ហ្នឹងទៀតមិនដឹងខ្ញុំអត់ចាំទេប៉ុន្តែអត់នៅក្នុងចន្លោះពេលម៉ោង8ម៉ោង9ទេយប់ជ្រៅដែរយើងនិយាយដល់យប់ហើយមិននិយាយចឹងយើងនិយាយតាំងពីរឿងធ្លាប់ជួបព្រាយធ្លាប់ជួបខ្មោចធ្លាប់ជួបស្អីស្អីចឹងណានិយាយមកទាំងអស់បណ្ដោយរៀងស្វឹងហើយយើងមិននិយាយមកទាំងអស់យើងអត់បានគិតថាគ្រួសារយើងអីចឹងដែលគេមានជំនឿថាអូគាត់ទងន់ចឹងគាត់នឹងអាចឃើញអញ្ចឹងអាហ្នឹងពីជំនឿយើងមកអញ្ចឹងណាអត់ចាប់អារម្មណ៍ទេប៉ុន្តែបកកន្លែងហ្នឹងបន្តិចពងតែនិយាយចឹងអាហ្នឹងអត់ទាន់ដល់និយាយរឿងខ្មោចជ្រៅផងពងតែនិយាយចឹងស្រាប់កូនពួកម៉ាក់ខ្ញុំអាប្រុសហ្នឹងវាលេងឈ្វីវឈ្វីវគាត់ឆ្លងបន្ទប់ចុះបន្ទប់ហ្នឹងគាត់ខ្ញុំមិនប្រាប់តាំងពីដើមគាត់តែចេញរោមឈប់ឈប់ពីអ្នកវាយើងអង្គុយអញ្ចឹងបែរទៅបន្ទប់មើលមុខវាហ្មងហ្នឹងចាប់ទៅពួកម៉ាក់ស្លិតអញ្ចឹងណាមុខវាណែឃើញដូចឃើញហ្នឹងដូចមិញកងវាហ្មងយល់អត់អាហ្នឹងរាប់ថាអមនុស្សហ្មងក៏ខ្ញុំមិនដឹងថាគេហៅអមនុស្សអត់ទេប៉ុន្តែអមនុស្សដែលខ្ញុំធ្លាប់ជួបឧទាហរណ៍ថាវាមកផ្លែតទេចឹងទៅវាអត់មានភ្នែកអត់មានច្រមុះអត់មានមាត់ពេលខ្លះវាអត់មានអីទេគ្រាន់តែថាបើក្បាលចេញជាក្បាលដៃចេញជាដៃមានខ្លួនមានអីចឹងទៅណាអត់មានឃើញយើងឃើញឲ្យច្បាស់ថាយើងមានម្រាម10ដៃ10អញ្ចឹងទេពួកអមនុស្សហ្នឹងតែមិនកងវាវាខុសវាអាចនឹងឃើញយើងឃើញមនុស្សដូចល្អិតទូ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 តែមុខចាស់យើងមើលមុខទៅមុខដូចមនុស្សចាស់ហ្នឹងតែល្អិតអត់ពាក់អាវដែររបៀបគេហៅគេហៅខ្មែរមានឈៀងអីចេះក្បាច់ក្បិនអីចឹងណាលេងមួយគ្នាឃើញលេងមួយគ្នារត់ចៃនេះបងម៉ែញ៉ាដាក់សួរតែអត់អីឃើញលេងត្រូវគ្នាណាក៏យើងអត់មាត់ហើយអាហ្នឹងវាមានវីសូអាវីសូតសៃវែង វីសូហ៎ ហ្នឹងហើយវីសូ វីសូមកលប៊ូមែន សាច់ថៃវីសូសៃវែងហ្នឹងលេងចែកនៅលើពុកចែកចុះចែកឡើងធូចេញមកកូនរត់ចេញមកយំសួរអីចោលនៅក្នុងបន្ទប់របៀបប្រាប់ឪវាថាមានតែគេនៅក្នុងបន្ទប់បន្លាយអីចឹងណាយើងមើលទៅក៏ឆ្លោះគ្នាមិនដឹងគេលេងមួយគ្នាភាសាក្មេងៗវាលេងមិនអីយើងមិនចាប់អារម្មណ៍អីគ្រាន់តែឃើញអញ្ចឹងក៏មិនធ្វើអីដែរអញ្ចឹងណាកុំអីដែរវាអញ្ចឹងណាក៏យើងនៅជជែកគ្នាពីអ្នកពួកម៉ាក់យើងនិយាយលេងញ៉ាំអីជុំគ្នាក៏ញ៉ាំតែពេលហ្នឹងដែលមួយថ្ងៃនៅហ្នឹងក៏ជាប់មានមាត់ដែរឃើញហើយតែចាប់តែមួយថ្ងៃមានចាំចាំអត្តភាពអត់តែកូនវារត់ចេញមកយំក្បែរក្បែរប្រាប់ពួកម៉ាក់ខ្ញុំហើយច្អល់នៅក្នុងបន្ទប់ហ្នឹងប្រហែលមានចាំអត់ពេលហ្នឹងមិនដើរចូលតែនិយាយព្រោះពេលហ្នឹងកូនម៉ាក់ខ្ញុំពីរមានមួយទៀតហ្នឹងកូនយ៉ាងទូចដែរអត់ធំពេកទេវាទូចដែរអឺក៏យើងចាប់ដើមមានអត់ស្រួលឆ្លោះគ្នាអត់ស្រួលអញ្ចឹងណាយើងគិតថាវវយប់ឡើងវានាំកូនក្មេងតាណានាំប្រលួងក្មេងអីចឹងណាខ្មោចពួកចឹងចឹងទៅក៏អត់អីយើងក៏ទៅនិយាយអីចឹងពួកម៉ាក់ទៅនិយាយដេញអីចឹងហ្នឹងតែព្រោះហ្នឹងពេលហ្នឹងតាមខ្ញុំចាំដូចជាវាចូលក្នុងបន្ទប់ហ្នឹងអត់ដឹងថាវាទៅនិយាយដេញឬក៏អីយើងអត់ច្បាស់ដែរព្រោះចង់ភ្លេចដែរកន្លែងហ្នឹងណាយើងនៅបន្តនិយាយមកស្ទុះទៀតឆ្លងម៉ោងអីចឹងទៅអឺតមកក៏ខ្ញុំប្រពន្ធខ្ញុំហ្នឹងគាត់ដូចជាឲ្យយកខ្នើយគេងហើយនឹងភួយខ្ញុំដើរឆ្លងពីអាហ្នឹងមកកាត់តាមអាស្អីគេ restaurant គេហ្នឹងមកអ្នកឯងមកយកឡានចេះក៏ជួបដែរតែហ្នឹងបាច់និយាយទេដូចនិយាយដែរហ្នឹងអាហ្នឹងឃើញតែខ្ញុំអត់ចង់និយាយទេយើងកាត់អាហ្នឹងយកមកទៅសម្រាកតែគ្រាន់តែយើងអត់ស្រួលអញ្ចឹងហើយ ពីរនាក់ពួកម៉ាក់ហ្នឹងមានកំណត់មួយពួកម៉ាក់ទៅ3នាក់ប្រុសប្រុសស្គ្នាហ្នឹង3នាក់តែអាពីរនាក់មានតែ2នាក់ខ្ញុំឯងមើលឃើញនេះណាដូចអត់ស្រួលទេអាមិនរើដីជុំគ្នារើពីអាបន្ទប់ខែ2ហ្នឹងណារុះរះទាំងយប់ហ្មងលើកអាពុកហ្នឹងយកមកដីមកបន្ទប់ជុំគ្នាតម្រៀបពុកធំនេះឧទាហរណ៍ថានេះជាពុកធំអញ្ចឹងណាមានមកប្រឡោះហើយមានទូអាយអញ្ចឹងណាយើងយកអាពុកមួយទៀតមកដាក់ប្រឡោះហ្នឹងហ៎មានអឺពុកមួយទៀតក្រោមចុងជើងអញ្ចឹងអាមួយទៀតដេកចុងជើងអញ្ចឹងអាពុកអាឃើញខ្មៅហ្នឹងណាវាដេកចុងជើងអញ្ចឹងដេកចុងជើងអាខែធំហ្នឹងណាកន្លែងខ្ញុំខែធំយល់ទេដេកចុងជើងអញ្ចឹងហើយនឹងអាមួយទៀតវាដេកទៅចេះវាទៀតទេយើងដេកនិយាយសឹងមកជុំហ្មងព្រោះដោយសារតែយើងរើពីបន្ទប់នោះមកយើងដេកជុំគ្នាហ្មងប្រហែលអ្នកគិតមើលពួកម៉ាក់ខ្ញុំ3នាក់ប្រុសប្រពន្ធខ្ញុំហើយប្រពន្ធពួកម៉ាក់ខ្ញុំមួយទៀតអឺ5នាក់ហើយនៅកូនក្មេងទូចទូចទៀត2នាក់ទៀតយើងដេកជុំគ្នាទាំងអស់ហ្មងហើយស្រីស្រីឲ្យគាត់គេងឲ្យគាត់សម្រាកនៅលើអាខែធំអញ្ចឹងណាប្រពន្ធខ្ញុំហើយប្រពន្ធពួកម៉ាក់ខ្ញុំនឹងសម្រាកទាំងកូនមួយទៀតអញ្ចឹងកូនកូនកូនមួយទៀតហើយកូន2ពេលហ្នឹងអត់ចាំទេកូនមួយនៅលើហ្នឹងឬក៏ដេកហឹងទេអត់ចាំចាំទេប៉ុន្តែដឹងថានៅលើពុកហ្នឹងសិតតែស្រីស្រីគាត់អ្នកសម្រាកឯងប្រុសៗគឺដេកក្រោមទំនាបចុងជើងទាំងអស់គ្រាន់តែហើយ៉ាងហើយបិទទ្វារបន្ទប់ទាំងអស់តែអារម្មណ៍ក្នុងចិត្តអត់ស្រួលទេថាធ្វើអញ្ចឹងគេដឹងនេះពួកអាមនុស្សហ្នឹងវាដឹងថាយើងដឹងថាវាមានដែរដឹងអញ្ចឹងណាជួនកាលវាវាអញ្ចឹងណាណាចិត្តចិត្តអីបើឃើញបើឡងឡងតែអញហើយហែងគិតពួកម៉ាក់អញ្ចឹងស្មាត់ចុះខ្ញុំនិយាយអាហ្នឹងគ្រាន់ស្ដាប់ពួកម៉ាក់ខ្ញុំនិយាយអញហែងមួយគ្នាអញ្ចឹងឡងឡងតែអញមួយឯងអីដេកអេអានេះមិនចឹងខែអញ្ចឹងណាហើយនៅលើឥឡូវខ្ញុំនិយាយអតិថិភាពនៅក្នុងបន្ទប់ហ្នឹងចុះបន្ទប់ហ្នឹងវាមិនមែនជាបន្ទប់ដែលមានពិដានទេដែលមានពិដានយើងស្មើអញ្ចឹងទេផ្ទះហ្នឹងវាមានធ្នឹមមានអីអញ្ចឹងណាឈើអញ្ចឹងវាមានធ្នឹមចឹងគេសង់គេគេសង់របៀបមានឈើធ្នឹមមានប្រឡោះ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 ផ្ទះឈើអញ្ចឹងណាវាមិនមែនដូចផ្ទះយើងឥឡូវដាក់ពិដានស្មើជ្រិញអញ្ចឹងណាតន់ហើយ ត ដេកស្អីស្អីគេដេកអញ្ចឹងស្មើអញ្ចឹងណាខ្ញុំដេកប្រឡោះនេះមានទូកៅអៅអីហើយមិនបន្ទប់ទឹកព្រោះម៉ាក់ខ្ញុំដេកអញ្ចឹងដេកចាដេកដេកដេកលឺចាស់ចាស់ចាស់ពេលហ្នឹងលឺតែជើងហ្នឹងណាដេកខំដូចណាគេគោះទ្វារមកជុំគិតនឹងចិត្តសម័យស្មើសម័យតែយើងសន្មត់ពី10ម៉ោងមួយមានអាណាតនេមករត់ជុំវិញបន្ទប់មានក្មេងអាណាតនេរត់ជុំវិញបន្ទប់តែយើងអត់យើងអត់បានសួរពួកម៉ាក់យើងអាមួយទីបដេកចឹងណាយើងគិតតែយើងយើងគិតតែយើងឯងយើងសន្មត់អត់ស្រួលទេក្មេងអាណាគេដេកយប់ឡើងចឹងណាដេកទៅសងំទៅអូចឹងចឹងចឹងហេយូរទៅគៀកតែគៀកទៅវ៉ៃគៀកទៅគៀកទៅវ៉ៃឮពីទូយើងដេកអែបទូយើងមិនដេកអែបអាទូកៅអៅហ្នឹងចឹងខុកខាក់ខុកខាក់បែរជាហ្មងគៀកពេកហើយគិតនឹងចិត្តព្រោះជាធម្មតាពេលដែលខ្ញុំជួបរឿងអញ្ចឹងអាគេហៅគេអាយើងនិយាយភាសាក្នុងចិត្តយើងណានិយាយក្នុងចិត្តយើងឬក៏យើងខ្មែរថាម៉េចបន់ឬក៏អីចឹងណាបន់ក្នុងចិត្តឬក៏អីចឹងគេថាខ្ញុំមកនេះមិនបានមកកោះបំផ្លាញឬក៏មកឲ្យប៉ះពាល់អ្នកណាមួយទេយើងមកដើរលេងសុខសប្បាយទេបើមុនហ្នឹងការដែលខ្ញុំនិយាយមុនហ្នឹងនិយាយរឿងទៅវាប៉ះពាល់ដល់ម្ចាស់ទឹកម្ចាស់ដីក្នុងហ្នឹងដែលយើងជ្រុលមាត់យើងពេលដែលយើងផឹកស៊ីសប្បាយហ្នឹងយើងជ្រុលមាត់និយាយឲ្យពួកខ្ញុំសុំទោសស្មាទោសអីចឹងទៅហើយបើចង់អីចាំមើលស្អែកយើងទិញអីកុំមករយប់ឡើងអញ្ចឹងព្រោះវាមានព្រោះនៅក្នុងបន្ទប់ហ្នឹងមានក្មេងមានប្រពន្ធនៅមានទងន់មានអីចឹងក៏និយាយភាសាក្នុងចិត្តយើងបន់យើងសុំគេអញ្ចឹងណាក៏អត់បាត់វិញខឹងដែរជួយឡើងបើកភ្នែកមើលសិនអត់មានអីលឺខ្លាំងទៅខ្លាំងទៅនេះខែ តែលឺហ្នឹងលឺតែ David ឯងឯង តែយើងបាត់ភ្នែកយើងមិនដឹងគេលឺមិនលឺបើយើងអត់យើងមិនដើរធ្វើមកបាច់សួរគេអេណាគេខ្លះលឺដូចខ្ញុំយើងអាហ្នឹងយើងអត់មានមកសួរអញ្ចឹងទេ ចង់និយាយថាបើចង់បើគេលឺដែរគេក្រោកដែរ ឥឡូវស្ដាប់ខ្ញុំសិនយើងដេកនៅហ្នឹងយើងលឺអញ្ចឹងបាក់គាត់ងើបពីខែហ្នឹងផាច់យើងអានេះខែខ្ញុំអញ្ចឹងណាខ្ញុំប្រាប់ណាមិនខែពុកដែលយើងដេកក្បែរអាទូដែលលឺហ្នឹងណាអើតអើតមើលពុកម៉ាក់ខ្ញុំចេះខ្ញុំចង់ដឹងថាវាលឺអត់គាត់អើតមនុស្សវាដេកវាដេកក្រោមជើងត្រង់ចឹងយ៉ាញ៉ាំហ្មងវាថាវាតែដេកលើពុកហើយដូរគ្នាវិញហើយមកដេកនៅនេះហើយយើងអត់ដឹងថាវាជួបរឿងអីទេយើងស្មានតាអានេះសង្ស័យតាហ៎ លីបញ្ញាដូរ លី គ្នា អានោះ អានោះវាអាងខ្សែកប្រាស់ហ្នឹងមិននិយាយវាអាងខ្សែកប្រាស់វាវាដេកលូបាត់ហើយអឺគ្រាន់តែឃើញអញ្ចឹងវាញឹមហ្មងខ្ញុំទៀតអាដេកអញ្ចឹងជើងទល់គ្នាជ្រះដូចអសអិលអញ្ចឹងទេយើងដេកណាវាដេកនេះអើមកព្រោះខ្ញុំចង់ដឹងហ៎ជួយលឺតែអញគឺលឺគេដែរអើមកបាច់អានោះអញញឹមមកដេកកន្លែងអញដូរគ្នាដេកដូរគ្នាដេកបាច់អត់ទាន់ឃើញអីទេណាដើរទៅឈឺនោមគឺទៅឈឺនោមវាច់ដែលឃើញអានៅបន្ទប់ទឹកនៅតាមអូតែលអីមានអាកញ្ចក់មូលទូចហើយកញ្ចក់ហ្នឹងភាគច្រើនវាស៊ូមវាស៊ូមអ៊ីនណាអារបៀបគេឆ្លោះញិចមុនឬក៏អីធ្វើអីឬក៏អីអត់ដឹងទេណាឈឺនោមតែអាកញ្ចក់វាបាក់ចុះកាប់ចុះមកចេះចោឈឺនោមចង្ញ៉ៃស្អីទៅមើលអាកញ្ចក់ហ្នឹងទាញភ្នែកយើងឲ្យមើលកញ្ចក់ចឹងមកឃើញជើងកញ្ចក់ហ្នឹងទៀតគិតក្នុងចិត្តព្រោះអានេះខ្ញុំនិយាយរឿងហ្នឹងមិនមែនថាខ្ញុំមិនខ្លាចទេតែខ្ញុំជួបបញ្ហាហ្នឹងវាស៊ាំណែហើយអញ្ចឹងយើងនៅ control អារម្មណ៍យើងពេលជួបរឿងអញ្ចឹងបានយើងមិនស្លុតយើងមិនភ័យអីខ្លាំងទៀតណាទៀតដល់ហៅហ្មងចុចទឹកខត់មកដេកខត់មកដេកដែលខ្ញុំនិយាយជុំវិញយើងមិនធ្នឹមទេខត់តែដេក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 ដូចមានអាណាមើលបើកហ្នឹងទល់មុខនឹងគិតក្នុងចិត្តអបកាច់អញ្ចឹងមកវាទៀបមួយអញដូរកន្លែងគ្នាដេកគិតក្នុងចិត្តមកអានេះអញ្ចឹងមកវាមួយអញដូរកន្លែងគ្នាដេកផឹងដេកមកយប់ហ្នឹងផឹងដេកស្អែកឡើងដល់ថតទៅណាហ្នឹងណាស្អែកឡើងមកយើងសួរគ្នាណាគេឃើញអីខ្លះដល់ប្រពន្ធខ្ញុំនេះកែប្រពន្ធពួកម៉ាខ្ញុំដេកហេបើយើងដឹងចាប់ដើមសួរគ្នាណាណាគេមានលឺអីគេខ្លះបានដឹងថាអូប្រពន្ធខ្ញុំក៏លឺដែរតែប្រពន្ធខ្ញុំកន្លែងហ្នឹងលឺសាហាវជាងខ្ញុំគាត់គាត់កេះដំបងគាត់កេះប្រពន្ធពួកម៉ាខ្ញុំទាំងម្នាក់ស្រីមួយទៀតប្រពន្ធពួកម៉ាខ្ញុំហ្នឹងខ្លាចមកមហាសែនខ្លាចកេះដេកទៅដេកទៅប្រពន្ធខ្ញុំលឺលឺច្បាស់ដែរលឺតាំងពីរត់គេរត់កាត់រត់អីលឺគ្រប់ក្រាក់គ្រប់ក្រាក់អីដែរអញ្ចឹងណាកេះដល់គាត់គាត់លឺសាហាវគាត់លឺភ្លេងប៉ិនពៀតគាត់លឺសលេងភ្លេងអេខ្មែរយើងហៅប៉ិនពៀតប៉ុន្តែបើភាសាខ្មែរយើងគេហៅគេភ្លេងគេបងភ្លេងប៉ិនពៀតហ្នឹង អាហ្នឹងហើយ ហ្នឹងប៉ិនពៀតហ្នឹងហើយភ្លេងប៉ិនពៀតភ្លេងដែលគេថ្វាយព្រះអង្គអីអីចឹងណាដែលហ្នឹងលឺសលេងចឹងថើនតែហ្នឹងបើជាធម្មតាសូម្បីតែខ្ញុំជួបមកញឹកមកដល់រាល់ថ្ងៃនេះខ្ញុំមិនដែលលឺទេតែខ្ញុំធ្លាប់លឺដែលគេធ្លាប់ជួបពីមុនមកឬក៏លោកអីណាឡងចឹងគឺខ្មោចហ្នឹងវាមានបំណងឡងយើងខ្លាំងហ្មងឲ្យបើយើងធម្មតាអ្នកខ្លះគេថាឡងតស៊ូសក់មក តែពេលពេលឡងហ្នឹងហើយវាបានអីខ្មោចនឹងបានអីគេដើម្បីគ្រាន់វាជាចំណងចំណូលចិត្តដើម្បីសុបាយក៏មិន យើងមិននឹកបងយើងមិននឹកយើងមិនទៅទៅខ្មោចយើងយើងសួរវាអញ្ចឹង តែបើយើងគិតថាពួកអាមនុស្សបើឡងអញ្ចឹងវាបាបវិញ មិនច្បាស់ដែរប៉ុន្តែយើងអត់ដឹងថាដោយសារតែយើងទៅរូបកកាយកន្លែងគេដោយសារតែយើងទៅនិយាយបំពេញប៉ះពាល់គេដែលខ្ញុំនិយាយប្រាប់ថាពីយប់ឡើងយើងអត់ទៅព្រៃភ្នំយើងអត់គួរនិយាយភាសាអញ្ចឹងអញ្ចឹងទេនិយាយតាំងពីរឿងភៀយរឿងអាបរឿងស្អីណាហ្នឹងដែលយើងធ្លាប់ជួបអញ្ចឹងចេះនិយាយតឆ្លងឆ្លើយគ្នាតែយើងអត់បានគិតព្រោះដោយសារយើងហូបយើងទៅសប្បាយយើងដឹងហើយយើងមានអីយើងហូប ពេលនោះចាំចាំមកពេលដែរនៅពេលដែលកូនអឺលីលេងនៅក្នុងកន្ទប់ហ្នឹងដូចលេងស្អីគេហើយបន្ទាប់មកឃើញកូនហ្នឹងហុចវាហុចឲ្យមនុស្សម្នាក់ទៀតដែលកំពុងលេងជាមួយហ្នឹងណាហើយពេលទៅវាឯងដូចកែ ខ្យល់ហុចខ្យល់ហ្នឹងវាហុចខ្យល់គាត់ហុចខ្យល់យើងដឹងហ្មងតែគេគេគេមើលឃើញហុចខ្យល់ហ្នឹងឧទាហរណ៍ទៅយើងលេងលេងពីរនាក់ចឹងមិនវាលេងអាយ៉យកអាយ៉ហេយើងធម្មតាអ្នកធម្មតាវាលេងតែឯងក្មេងវាលេងតែឯងដែរឃើញក្មេងវាលេងតែឯងផាត់មុខវាអីវាលេងអីចឹងតែឯងចាក់ស្ដែងតែបើខ្ញុំធ្លាប់ជួបពេលខ្លះវាមិនលេងតែឯងទេវាមានគ្នាវាលេង ហើយវាសោះវាហុចចេះហើយខ្ញុំនេះកែហើយមើលកូនឯងហុចអីឲ្យណែចុយ ដល់ពេលពេលហ្នឹងមកឯងភ័យអត់ ឃើញអត់ភ័យ ងឡាយ អត់រងស្គមអត់ដែរ ក្មេងវាលេងធម្មតា បានចេញមកក្រៅយំអីហ្នឹងតែអត់តែពេលហ្នឹងមិនសូវចាប់អារម្មណ៍ប៉ុន្តែពេលឥឡូវបើកាត់ទៅបងដែរបងគេងនៅហ្នឹងដែរប៉ុន្តែបងគេងកន្ទប់ផ្សេងដែលនៅក្រោយ តង់មិនមែនបន្ទប់ទេហ្នឹងគេតង់ កន្លែងហ្នឹងគេគេធ្វើដូចតង់អញ្ចឹងណាមិនតែតង់ហ្នឹង like របៀប safari អញ្ចឹងអញ្ចឹងអឺ តង់ហ្នឹងយប់ឡើងវាមានខ្យល់ខ្យល់ខ្លាំងណាដល់ពេលខ្យល់ខ្លាំងទៅវាដូចមានតែគេដើរគោះតង់យើងជុំវិញហ្នឹងអញ្ចឹងតែថាមនុស្សយើងតែយើងយើងយើងគិត positive រហូតយើងអត់គិតថាហ្នឹងឯងអត់ទេគ្រាន់ខ្យល់ទេហើយដេកលក់ទៅដល់ព្រឹកធម្មតា ឥឡូវមើលខ្ញុំនិយាយដល់កន្លែងហ្នឹងអញ្ចឹងវាវាឡងសាហាវណាឡងប្រពន្ធខ្ញុំឡងអញ្ចឹងទៅក៏យើងសួរគ្នាអញ្ចឹងណាក៏ឃើញមែនដូចឃើញកន្លែងហ្នឹងបាទខ្ញុំចង់និយាយខ្ញុំក៏ភ្លេចនិយាយឃើញដូចក្មេងតោងណានៅលើនៅលើថ្នប់ខ្មៅតោងគាត់ជុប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 ចោបន្ថត់មកហ្នឹងពិបាកនិយាយណាយើងសាកសម័យអត់ទេថាអាពេលយប់ម៉ោង2 10ម៉ោង1ឃើញអញ្ចឹងណាបើអ្នកដែលជួបដូចប្រពន្ធខ្ញុំតែសារគាត់ឡើងនឹងមួយគាត់ស្មារតីគាត់នឹងដែរគាត់ control ខ្លួនឯងបានលឺទាំងអស់សួរទៅលឺទាំងសលេងលឺទាំងអីអញ្ចឹងណាឃើញលឺភ្លេងពិពាធឃើញអាគេហត់កាត់នៅលើធ្នមឃើញអីចឹងទៀតអត់អីយើងមកយកមកលោកក៏លោកគាត់ទៅចាប់អញ្ចឹងយើងមកដល់ពេញវិញក៏យើងមកដូចរបៀបអានឹងតាមជំនឿខ្មែរយើងអញ្ចឹងយើងមកលោកដើម្បីឲ្យលោកប្រោះប្រំគេឲ្យយើងរិស័យយើងដាក់ឬក៏យើងអីឃើញអញ្ចឹងនេះហ្នឹងគេមកគេមកតាមកុំអីមកអីចឹងយើងមកប្រោះក៏គ្រាន់តែលឺលោកលឺលោកឡងដល់ថ្នាក់ហ្នឹង តែនេះចង់សួរវិញឥឡូវដូចបងជាមនុស្សដែលមិនដែលឃើញអញ្ចឹងគិតថាហ្នឹងវាជានិស័យឬមួយក៏មិនអ្នកដែលឃើញហ្នឹង អត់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 ហ៊ាននិយាយព្រោះអត់មានអំណាចអំណាងអីមកបញ្ជាក់ថាហ្នឹងវាជានិស័យឬក៏គេថាភ្នែកយើងឃើញខ្មោចឬ គេ ក៏ ដូចថាអឺចាស់ចាស់និយាយថាអូអានេះកញ្ចៅឃើញខ្មោចអញ្ចឹងមានកញ្ចៅមិន មិនច្បាស់ដែរអត់និយាយទៅវាអត់មានអំណាចអំណាងអីឲ្យច្បាស់ថាយើងមានកញ្ចៅឬក៏យើងជាប់បដាសាឬក៏យើងវាមានស្អីមួយឲ្យប្រកាសថាយើងអាសាឃើញអញ្ចឹងយើងវាអត់មានអីអំណាចអំណាងច្បាស់ បើចំពោះដេវីតឃើញឃើញយូរឯងត្រូវតាំងពីក្មេងមកក៏អត់ទេ ពីដំបូងឡើយពួកម៉ាក់ខ្ញុំដែលស្និទ្ធហ្នឹងវាឃើញខ្ញុំលឺសលេងតែវាឃើញខ្ញុំអារម្មណ៍ខ្ញុំអត់ឃើញទេវាឃើញតែខ្ញុំមានរូបអារម្មណ៍មានមានអារម្មណ៍ហ្នឹងមកនេះណាឧទាហរណ៍ទេដើរកាត់ឡែងហ្នឹងភឺសបល់ហ្មងតែភឺសបល់មិនមែនភឺតាអញ្ចឹងបាត់ទេវាមកសឺតសឺតសឺតតែវាសឺតសឺតសឺតត្រជាក់ហ្នឹងណាចូលប្លែកហ្មងហើយតែវាឃើញអញ្ចឹងបើនៅពីអ្នកវាហើយឃើញអីមែនអឺអឺចឹងអឺចឹងគេដេកទៅញ៉ាជីតាមផ្លូវឃើញចឹងក៏ថងអាអញ្ចឹងណាក៏វាអត់មានដែរឲ្យថាខ្ញុំខ្លាចខ្លាំងដែរតែមានតែម្ដងឯងដែលខ្ញុំខ្លាចខ្លាំងហ្នឹងជីតែខ្ញុំប្រាប់ដែរតាំងពីទូចរហូតដល់ធំខ្ញុំអត់ឃើញហើយខ្ញុំព្យាយាមមើលខ្ញុំព្យាយាមសម្លឹងខ្ញុំព្យាយាមកំណត់សម្គាល់ថាអាហ្នឹងជាការសម័យសម័យរបស់ខ្ញុំជាមនុស្សដែលឧទាហរណ៍ដូចបងឯងឃើញនៅតាមវត្តចឹងណាអាហ្នឹងមនុស្សគេមកអង្គុយហ្នឹងគាត់ថាភាសាយើងស្រួលស្ដាប់គាត់បែកឆ្នាំឬក៏គាត់វែងផ្ទះឬក៏គាត់មានអីមួយអាណាថាយគាត់មកអង្គុយទេខ្ញុំព្យាយាមសម្លឹងថាអាហ្នឹងមនុស្សឬក៏ខ្មោចអត់អញ្ចឹងណាមានតែម្ដងដែលខ្ញុំជួបនៅនៅនៅកពត អឺ នឹងជឿមជឿអត់ដឹងទេណាខ្ញុំនិយាយមុនមុនហ្នឹងខ្ញុំខ្ញុំថាខ្ញុំអត់និយាយដើរលេងនៅកពតជុំគ្នាដដែលអង្គគេទៅ អានេះចិត្តមាត់ទឹកហ្នឹងមែន មិនមែនទេមិនមែនទេអឺមកកន្លែងមិនចិត្តដូចជាអត់នៅពេលហ្នឹងដូចជាអត់នៅចិត្តមក ឈ្មោះចាំដាក់ទឺ អត់ទេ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 អត់ដូចអត់ចាំឈ្មោះមិនដែរដឹងអា resort តែមិនមែនឡង resort ហ្នឹងឯណាអឺទៅដល់អញ្ចឹងទៅហើយដាក់ប្រពន្ធដាក់កូនដាក់ម៉ាក់ដាក់អីអញ្ចឹងណាអេកូនហ្នឹងអេកូនត្រូវហើយកើតកូនហើយដាក់កូនដាក់ម៉ាក់ដាក់ប្រពន្ធដាក់អីចឹងសម្រាប់លេងអញ្ចឹងណាអញ្ចឹងយើងកំងមហូបកំងមហូបហ្នឹងមហូបហ្នឹងនៅសែអំបិលមានហាងមួយល្បីហើយនៅនៅសែអំបិលស្គាល់ទេ ស្គាល់ស្គាល់ ងឡែទៅមានហាងនៅសែអំបិលចាំអាហាងអតិថិភាពហាងហ្នឹង ហ្នឹងហើយជីកចូលហ្នឹងហើយនៅសែអំបិលចូលទៅជ្រៅ មានទៅដល់ហ្នឹងមានតែហាងហ្នឹងមួយអត់យើងមកកំងមហូបយប់ឡើងខ្ញុំអត់ចាំពេលវេលាច្បាស់លាស់ថាម៉ោង7ម៉ោង8ម៉ោង9អីអត់ចាំទេដឹងតែមេឃល្ងិតល្ងិតហ្មងពេលយើងយកមកហូបហើយយើងកំងចាំយកយើងយកមកហូបហើយចុះយើងអាងយកមកហូបទៅហៅគ្នាយកយកមកហូបទៅមិនឲ្យពួកគាត់សម្រាកស្រីស្រីប្រពន្ធអីចឹងយើងហៅគ្រាន់តែដឹកតែមកហូបហ្នឹងយើងមកតែឯង ដឹកហូបហ្នឹងដាក់ឡានជិះចេញមកវិញអងឹតស្លុបតែអត់ស្រួលហ្មងក្នុងចិត្តអត់ស្រួលហ្មងមេឃវារបៀបដូចផ្កលាន់ដូចរកភ្លៀងរកអីចឹងណាហើយខ្ញុំពិតជាស្អប់អារម្មណ៍មួយហ្នឹងខ្ញុំស្អប់អារម្មណ៍អាមេឃចិត្តភ្លៀងអាមេឃអួតអាប់ហ្នឹងធ្វើឲ្យចិត្តខ្ញុំដូចអត់សប្បាយចិត្តដូចអួអាប់តបប្រមល់មកអាមេឃចឹងចឹងមកយើងក៏ថាមែនមកយើងអត់ចូលចិត្តអញ្ចឹងទេគ្រាន់តែយើងជិះទៅហ្នឹងអាងឹតភ្នែកម៉ូតូយកឈប់ភ្នែកម៉ូតូឈប់មកឈប់ហ្នឹងដូច flash ចឹងមើលមកមកវាលស្រែហ្នឹងពោចមនុស្សអាឡាប្រសាចពេញហ្នឹងដូចមនុស្សហ្នឹងមិនមែនឃើញរូបរាងមនុស្សទេណាមិនមែនឃើញមនុស្សទេប៉ុន្តែរូបរាងមនុស្សសម្មោលហ្នឹងប្រសាចពេញហ្នឹងហ្មងដងហាមធំហ្មងហាបាយទៅទៀតឈប់ទៀតឃើញទៀតថុយគិតក្នុងចិត្តថុយគេក៏ច្រើនណាលើកទី1ដែលខ្ញុំមានអារម្មណ៍ថាជួយអញមនុស្សជាមនុស្សឬក៏វាជាមនុស្សបើវាច្រើនជាងយើងផងហ្នឹងយល់អត់លើកទី1ដែលខ្ញុំមានអារម្មណ៍ថាជួយជួយអានេះគេច្រើនជាងយើងវិញតែយើងតែឯងយកជីឡានតែឯងឈប់ឈប់ឃើញយ៉ាងបែបពីរដងជេមកកំណត់ខ្ញុំជេព្រោះខ្ញុំមានជំនឿមួយឬអីមួយគេថាមានអ្នកតាមតែសារមួយកងវាអញ្ចឹងណាព្រោះជាធម្មតាពេលខ្ញុំឃើញអញ្ចឹងអញ្ចឹងមានអាគេហៅមានអីមួយដែលប្រាប់ខ្ញុំឲ្យដូចមានអារម្មណ៍ដឹងមុនហើយថាផ្លូវនឹងអត់ស្រួលឬក៏អីកុំបំពេញកុំអីឬក៏ជាធម្មតាខ្ញុំទៅដូចអ្នកធ្លាប់ជិះឡានមួយខ្ញុំទៅធ្វើការពេញការងារនៅតាមខេត្តហ្នឹងបើខ្ញុំឃើញចឹងចឹងមុនដឹងមុនអញ្ចឹងខ្ញុំយកស្ករគ្រាប់ម្ដាយខ្ញុំនិយាយឬក៏មិនម្ដាយ3 4គ្រាប់ឬក៏យើងមាននំអីចឹងណាខ្ញុំនិយាយតាមផ្លូវថាឲ្យខ្ញុំទៅសុខសប្បាយកុំមករំខានដំណើរអញ្ចឹងព្រោះខ្ញុំអត់មានបំណងណាមួយអាក្រក់ទេបើចង់បានអីយើងមិនដឹងឲ្យទៅតាមណាទេប៉ុន្តែខ្ញុំនឹងព្យាយាមបច្ចេឬក៏អីទៅតាមអីដែលខ្ញុំឲ្យមានអញ្ចឹងកុំមកបំពេញខ្ញុំទាំងតែខ្ញុំអត់បានបំពេញគេទេយើងក៏បោះរបស់ហ្នឹងតែនៅក្នុងឡានអត់វាអត់មានអីទេតែវាមានបាយមានអីដែលមាននៅក្នុងហ្នឹងអញ្ចឹងណាខ្ញុំខឹងជួយម្ដងហ្នឹងបាទជួបរឿងអញ្ចឹងវាប្រាប់យើងមុនអញ្ចឹងណាសាហាវបណ្ដោយឈប់ម្ដងទៀតអាកតុយឡានយើងជិះឡាន Ford តោងកតុយឡាន មើលកញ្ចក់ក្រោយ មើលកញ្ចក់ក្រោយតោងកតុយឡានជិះជិះជិះទៀតគ្រាន់តែដូចស្វាងភ្នែកហ្នឹងផាច់ភ្នែកមកអញ្ចឹងបើកភ្នែកមកវិញតាមទ្វារឡានទៀតជួយគិតក្នុងចិត្តជួយជួយបើតាមជំនឿចុះអញថ្ងៃហ្នឹងសយមែនរិស័យដាក់មែនឃើញក៏ឃើញយ៉ាងហ្នឹងឃើញឡើងយើងធ្លាប់ឃើញដែរគ្រាន់មកមកមកផាច់ភ្នែកចឹងបាត់ឃើញកតុយកតុយតែអានេះវាជាសមោលដុំមួយរូបរាងមនុស្សអង្គុយនៅលើហ្នឹងអញ្ចឹងមុខអញ្ចឹងដល់នៅក្រោយសឹងតែថាឃើញដូចមនុស្សហើយប៉ុន្តែភ្នែកគេហ្នឹងយើងមិនច្បាស់ថាជាភ្នែកមានបស័យមានអីចឹងទេតែវាមានភ្នែកមានច្រមុះមានអីចឹងណាតោងនៅខាងក្រោយហ្នឹងពេញឡានដូចស៊ុំប៊ីយើងសម័យមើលថាដូចជាស៊ុំប៊ីតែវាមិនច្រើនចឹងពេញឡានចាប់ដើមតឹងធុងមែនដែរព្រោះផ្កហងអីផងតែលើកទី1ដែលខ្ញុំមានអារម្មណ៍ថាភ័យដូចវាអត់បាត់ណាបានន័យថាឃើញហើយសមោលទាំងអស់ហ្នឹងវាអត់អាសัตว์ទៅតាមខ្យល់ដែលយើងឃើញទៅវាបាត់ទេភ័យមកលើទូរស័ព្ទទេទៅពួកម៉ាក់ខ្ញុំអាដដែលលើកទី1ឯងដែលខ្ញុំឃើញខ្មោចខ្ញុំទេទៅវាខ្ញុំថាកុំបិទកដោអញនិយាយដល់ផ្លូវធំសិន តែជំនាន់នោះផ្លូវនោះបែរផ្លូវនេះកលុកច្រើន ដូចជាមិនកលុកអីណាណាគ្រាន់តែថាវាមិនមែនជាផ្លូវកស៊ូនិយាយស្រួលតែវាមិនមែនជាផ្លូវកស៊ូតែបើឲ្យវាកលុកធំคลิกคลุកអីចឹងដូចជាមិនមិនមិនជាអញ្ចឹងទេដូចដីដែលគ្រួហមអីចឹងយើងជិះលើកទី1ដែលខ្ញុំលើកទូរស័ព្ទទេទៅវាព្រោះវា ផ្លូវហ្នឹងស្ងាត់ស្ងាត់ អូស្ងាត់ឆឹងហ្មងបើអ្នកធ្លាប់ទៅកន្លែងហ្នឹងណាវាស្រែអំបិលហ្មងស្រែអំបិលហ្មងស្រែអំបិលសងខាងហើយយើងជិះកដាស្រែអំបិលហ្នឹងទៅដើម្បីទៅដល់ភោជនីយដ្ឋានលក់ហ្នឹងគេឆ្ងាញ់ហ្នឹងមិនយើងបកមកវិញហមតែជិះដល់ផ្លូវកស៊ូធំហ្នឹងវិញ អាផ្លូវមាត់មាត់មាត់ទឹកណា ហ្នឹងទេទៅវា បើសិនជាអស់សាំងអស់អី តែយើងឲ្យគេឡាននឹងអត់អស់សាំងតែពេលហ្នឹងយើងវាមិនអាចអស់សាំងហើយក៏ខ្ញុំគិតថាវាមិនខូចទេតែគ្រាន់ថាអាពេលហ្នឹងដែលលើកទី1ដែលខ្ញុំភ័យភ័យឡើងអាហ្នឹងគេហៅភ័យខ្លាចខ្មោចពេលហ្នឹងវាអាហ្នឹងអាហ្នឹងអាហ្នឹងដល់ថ្នាក់វាឡងខ្លាចតែព្រោះតាំងពីជួបតាំងពីក្មេងមកវាអត់ដែលដល់ថ្នាក់ហ្នឹងដែលយើងឃើញហើយវានៅឃើញហើយនៅហ្នឹង ធ្វើមិនអត់បាត់វាជួយអានេះម្ដងនេះធ្វើឲ្យក៏អត់បាត់ដែរតែអត់មានឃើញអីដូចគេលៀនដាបមកចិញ្ចៀមអីអត់មានទេតាំងខ្ញុំជួយខ្វល់ដែរខ្វល់អាណាឡងខ្ញុំរបៀបអញ្ចឹងទេអត់មានទេក្នុងវចនានុក្រមខ្ញុំអត់មានខ្វល់អាណាអញ្ចឹងទេអត់ឃើញអញ្ចឹងទេតែបងខ្ញុំភ័យទេទៅវាហឡូដល់ណាអីទៅដល់ហើយអាមិនបិទអីចឹងកដោអញនិយាយអញទៅលើធំមិនកដោតែអញទៅបានហើយធ្វើមិនឲ្យតែមានគ្នានិយាយកុំឲ្យវានៅក្នុងតែឯងវិញគ្រូក្បាលយើងចង់អារម្មណ៍មើលតែវាទេអត់បានមើលផ្លូវទេព្រោះពេលហ្នឹងគេថាកញ្ញវានិមិត្តចេញរូបអីណាមួយទៅបុកអាហ្នឹងយើងកាត់ចកោតយើងអីចឹងណាយើងព្យាយាមឲ្យអារម្មណ៍យើងខាំដល់មកវិញរលឿននិយាយតម្រាំតែគ្រាន់តែឃើញសบายចិត្តគ្រាន់តែឃើញចិត្តដល់ហើយផ្លូវកស៊ូចឹងមានផ្លូវឡានមកចេះมันមានផ្លូវឡានអូប្រើភ្លើងឡានចាប់ដើមអាសัตว์ដូចយើងមើលចឹងណាអូតូបន្តិចមិនដឹងថាទាំងអស់គ្នាជឿអត់ទេណាវាអាសัตว์ភ័យឡើងញ័រហ្មងតែ control អារម្មណ៍ហ្មងតែយករបស់ទាំងអស់ហ្នឹងមកឲ្យគាត់នៅសบายបានគាត់ហូបអីចឹងអត់មានណាគេដឹងរឿងចឹងកើតឡើងទេដឹងតែខ្ញុំមួយវាអត់វាមកដល់វាសោចខ្ញុំហ្មងជួយហេអត់ចេះខ្លាចខ្មោចទេអួតទេតែទេតែរឿងហ្នឹងបានភ្ជាប់មកដល់ខ្ញុំមកដល់វិញចាប់ពីពេលហ្នឹងមកមានអារម្មណ៍សោចចុះមកធ្វើស្អីក៏សោចដែរធ្វើអីក៏សោចដែរមានម្ដងតែខ្ញុំជិះឡានជួយចង្វាក់អាអកស្អីកើតជប់ឡើងជិះពីរនាក់ក៏ជិះម្នាក់ឯងខ្ញុំចាំមួយម្នាក់ឯងតែម្នាក់ឯងពេលហ្នឹងខ្ញុំជិះទៅក្រាស់ឡានពេលហ្នឹងយើងមានរបបមួយទៀតចឹងណាយើងជិះទៅមើល business យើងមួយទៀតជិះទៅចឹងខូចឡានកដាផ្លូវផ្លូវ ស្ពានហ្នឹងឯង អត់ទេហួសស្ពានហួសស្ពានហួសស្ពានទៅអញ្ចឹងទៅមានអាផ្លាកប៉ាណូធំហ្នឹងមួយដូចជាដាក់ AAA តែឥឡូវដកចេញទៅអត់ដែរចាប់អត់ដែរចាប់អារម្មណ៍ខ្ញុំជិះទៅផ្លូវហ្នឹងគេដកចេញទៅតែមានអ្នកគេចាប់អារម្មណ៍ជិះរហូតទៅដល់ជួយវ៉ាយើងជិះតាមផ្លូវលើយើងនេះមានផ្លាក AA ធំមួយយ៉ាងមិនមានដូចជាដីមួយកន្លែងទុកចោលហើយមានដូចមានប៉មគេហៅប៉មហើយប៉មប៉ោះយាមប៉មនៅនឹងមួយអញ្ចឹងណាចំទេហៅគេចុះឡានខូចហ្នឹងជីជីឡានកដៅឡើងអីណាចាំគេមកចាំជាងចាំអីមកថាធ្លីត្រង់ទឹកជួយឡានឡើងកដៅឡើងអីណាធ្លីត្រង់ទឹកឯងតែដល់ពូម៉ាក់អញ្ចឹងណាអើវាទេហៅជាងមកអានោះមិនអីសោះតែទៅទុកឡានឡើងកដៅជិះឡើងកដៅហ្មងចុះមិនយើងយើងយើងចេះជិះឡានណាយើងមិនជិះទៅមុខទៀតបើកុងទ័រសាំងមកអាកុងទ័រកដៅឡានយើងឡើងផុតឯណាយើងមិនហ៊ានជិះទៅទៀតឈប់ហ្មងតែអាចាក់អាម្លងពេលដែលខ្ញុំឈប់ចាំជាងមកល្ងាចឡើងហ្នឹងគាត់តែចុះពីលើឡានអញ្ចឹងបើកកាម៉ូបដូចក្នុងរឿងគេធ្វើអញ្ចឹងងាកអូនក្នុងឡានចុចអាហ្នឹងវាមកអង្គុយក្នុងឡានតាំងកាត់អាហ្នឹងហ្នឹងណាអត់ដដែលអាមួយតោងកតុយឡានយើងហ្នឹងមិនបាទខ្ញុំថាអាហ្នឹងតាំងពីយើងអត់បានឃើញមុខគ្នាច្បាស់ហើយប៉ុន្តែយើងចាំទិដ្ឋភាពហើយរូបភាពវាអារូបរាងកាយដែលវាធ្វើហ្នឹងណាដូចគ្នាអញ្ចឹងប៉ុន្តែអាពេលដែលខ្ញុំជិះឡានខូចហ្នឹងមិនមែនឡាន Ford pick up ទេឡានរែងឡានរែងហើយវាឡើងកដៅអញ្ចឹងយើងឈប់ហាយជាងមកបើកកាបូបផាច់យើងមិនអាចចេញមកវិញចាំជាងអត់ចុយហើយតាមតាំងពីនោះដល់នេះអាហ្នឹងទៀតចាប់រាំចុយមកអានេះតាមអញ្ចឹងមួយរយៈហ្នឹងសយណាតែដល់ឲ្យយើងឃើញអីយើងគ្រាន់តែណាមួយរយៈហ្នឹងយើងសយហ្មងឃើញអញ្ចឹងអូនេះតាមបានក្រោយមកយើងទៅលោកទៅអីឲ្យមុនឲ្យតែពេលខ្ញុំជួបរឿងពិបាកអញ្ចឹងចរិតខ្ញុំមួយខុសគេខ្ញុំកម្រយម្ដាយឪពុកស្រោចទឹកដែរអញ្ចឹងណាទោះថាតែគាត់យើងក៏ដែរនៅសក់សក់ដែរហើយខ្ញុំនិយាយតាមត្រង់ណាមិនមែនណានិយាយយកល្អខ្ញុំកម្រឲ្យម្ដាយឪពុកស្រោចទឹកឲ្យรู้តែមានរឿងកើតឡើងណាមួយដែលខ្ញុំមានអារម្មណ៍ថាអត់ស្រួលខ្ញុំសយខ្ញុំពិបាកចិត្តគិតអីអត់ចេញឬក៏អីអញ្ចឹងណាកតានៅរស់ឬក៏ពួកអាប៉ាហ្នឹងខូចបាត់ហើយកតាម៉ាក់នៅទឹកសងខាងអញ្ចឹងខ្ញុំឲ្យគាត់ស្រោចទឹកហើយមុនដល់ឲ្យខ្ញុំទៅលោកឲ្យខ្ញុំទៅវត្តអារាមអីពេលច្រើនខ្ញុំអត់នឹកឃើញថាឲ្យខ្ញុំសោយខ្ញុំទៅវត្តអារាមភ្លាមទេជាទម្លាប់ខ្ញុំមួយគឺឲ្យពួកគាត់ស្រោចទឹកឲ្យថ្វាយអង្គមពួកគាត់អញ្ចឹងឲ្យគាត់ស្រោចទឹកឲ្យអញ្ចឹងស្រោចទឹកឲ្យមកខ្ញុំទៅវត្តក៏គាត់ផ្សាយបាត់តាំងពីតែហ្នឹងដែលសួរខ្ញុំថាខ្មោចដែលឡង ឲ្យខ្ញុំភ័យមានតែម្ដងហ្នឹងឯងឡងខ្ញុំសាហាវចឹងតែវាមានខ្មោចយើងឃើញសាហាវឆាយហ្នឹងឃើញម៉ោង2ដល់ពេលថ្ងៃគេហៅខ្មោចពេលកូនឬអីយើងជួបអស់ហើយតែបើថាឲ្យតែអាហ្នឹងឲ្យវាយើងអារម្មណ៍ថាយើងខ្លាចដកអត់តែបើសិនជាឲ្យខ្ញុំសម័យមើលថាខ្ញុំឲ្យខ្ញុំជិះឡានម្នាក់ឯងទៅលើអាផ្លូវ40ហ្នឹងទៀតមកដល់ឥឡូវអាចនឹងអត់ហ៊ានជិះដែរព្រោះអាហ្នឹងវាសាហាវពេកដូចស៊ុំប៊ីដែរមើលស៊ុំប៊ីវាតោងឡានឡានចុយមកភ័យ អញ្ចឹងអ្នកទាំងអស់គ្នាសម្រាប់ episode នេះគឺយើងធ្វើសាក់លបងហើយអឺចាំមើលមើលថារឿងរបស់ខ្ញុំទាំង4នាក់ហ្នឹងណាគេដែលវាកំសត់ជាងគេ okay ចឹងអរគុណអ្នកទាំងអស់គ្នាសម្រាប់ការទស្សនាហើយពេលនេះខ្ញុំសូមជម្រាបលា bye.